ហើយមូលហេតុដល់ពេលខ្ញុំចាប់ដើមនិយាយអើយវល់មានអីឆ្ងល់ខមមិននៅក្នុងក្រុម Discord យើងមកណាតោះយើងដល់ម៉ោងរៀនហើយសួស្តីអ្នកទាំងអស់គ្នាត្រឡប់មកជួបខ្ញុំម្ដងទៀត Trader 007K ចង់អ៊ីនមកខ្លួនឯងតោះចឹងថ្ងៃហ្នឹងយើងមើលមេរៀន Candlestick យើងទៅរៀននៅលើកម្មវិធីគូរូបកម្មវិធីហ្នឹងខ្ញុំចូលចិត្តហើយខ្ញុំអត់បោះបង់ចោលដោយសារការដែលចេះកុំព្យូទ័រដំបូងបានតែកម្មវិធីហ្នឹងឯងគូរូបលេងអញ្ចឹងTrading View យើងមើលលេងឃើញហើយយើងមើលកម្មវិធីគូម្ដងណានៅពេលដែលយើងធ្វើការ trading អូខេឃើញហើយយើងធ្វើការ trading យើងប្រកាសហើយយើងចេះហើយយើងចេះគណនា buy sell យើងចេះគណនាអីទាំងអស់បើយើងធ្វើការចូលផ្សារយើងដឹងដែរថាយើងចូល 0.01 lot ផ្សារស៊ីម៉ានខាតម៉ានអីម៉ានយើងដឹងទាំងអស់ហើយយើងដឹងទៀតថាមាសតម្លៃមាសត្រូវបុកឡើងបុកចុះពេលណាប៉ុន្តែពេលមួយដោយសារទៀន candlestick វាបុកលឿនធ្វើយើងចង់ចូលផ្សារទៅស៊ីយើងហើយគេអត់ធ្វើយ៉ាងទេ trading គេអត់ធ្វើយ៉ាងទេខ្ញុំរៀបតារាងឲ្យហើយអ្នកទាំងអស់គ្នាអាចback test ទិន្នន័យនឹងខ្លួនឯងបានខ្ញុំឧទាហរណ៍ថាធ្វើ monthly អញ្ចឹងទៀន monthly ធំជាងគេប្រចាំឆ្នាំយើងគិតប៉ុណ្ណឹងមកចុះពី monthly យើងត្រូវទិញឲ្យចាំហ្មង weekly អាហ្នឹងបើយើងទិញអត់ចាំខ្ញុំអត់ដឹងជួយមិនទេអាហ្នឹងគឺជាមេសូតហើយយើងអត់អាចទៅថាហេតុអីបានយើងឲ្យបាយនៅនេះបាយនៅនោះយើងត្រូវគិតថាហ្នឹងគឺជារូបមន្តណាយើងមើលអំពី monthly weekly daily 4ម៉ោងទៅដល់15មីនិតហេតុអីបានយើងត្រូវមើល time frame ទាំងអស់ហ្នឹង time frame ទាំងអស់ហ្នឹងជួយយើងបានអីខ្លះមានអត់ទៀនមួយដើមដូចគ្នាខ្ញុំឧទាហរណ៍ថាទៀននេះចាប់ដើមដោះនេះទៀនចាប់ដើមដោះទៀនហ្នឹងពណ៌ខៀវអាហ្នឹងមូលដ្ឋានសុទ្ធមកទៀនហ្នឹងពណ៌ខៀវអញ្ចឹងទៀនហ្នឹងតែងតែមានសាដូនេះខ្ញុំនិយាយប្រហែលដងគ្នាយើងនៅតែចាប់មិនបានខ្ញុំមិនយល់ថាគ្នាយើងគាត់ភ្លេចអំពីអាដើមកំណើតនៃទៀនហ្នឹងឬក៏យ៉ាងម៉េចចង់ឲ្យខ្ញុំនិយាយដើមកំណើតមនុស្សអត់រឿងនេះសើចដើមកំណើតអញ្ចឹងទៀននៅពេលដែលកកើតគឺមានតម្លៃបិទហើយនឹងតម្លៃបើកផ្សារច្បាស់លាស់អាតម្លៃខាងក្រោមនេះគេហៅ open ណាចាំមើលណាអានេះកន្លែងវា close បិទហើយអញ្ចឹងចន្លោះពីតម្លៃបើកទៅតម្លៃបិទកាលណាតម្លៃបិទខ្ពស់ជាងតម្លៃបើកខៀវដឹងតែប៉ុណ្្នឹងឯងអត់ដឹងតម្លៃនៅណាដឹងតែទៀននឹងខៀវអញ្ចឹងខៀវបែបហ្នឹងយើងរក profit មិនបកាទី1នៅពេលដែលទៀននេះបើកដំបូងហេតុអីបានយើងគិតថាទៀននឹងបើកដំបូងយើងរកកន្លែងចូលបើយើងចង់បាយទៀននឹងបើកដំបូងត្រូវតែស្ថិតនៅក្នុងតំបន់ support ណាមួយណា support ណាមួយសម្រាប់អ្នកគេ trade BBMA support គេនៅលើ mid BB ជានិច្ចសម្រាប់អ្នក trade BBMA support គេនៅពីលើខ្សែ MA 5-10 low ជានិច្ចសម្រាប់អ្នក trade BBMA support ប៉ុនគេគឺនៅពីលើ MA 5កាត់ mid BB ជានិច្ចគេមានតែ3ហ្នឹងគេអត់ចូលទៅ2ទេកើតណាកើតដល់ទៀនដូរណាទៀនគេយកតែកន្លែងហ្នឹងបើយកខុសពីកន្លែងហ្នឹងអ្នកឯងប្រែកលូនអស់លុយចូលក្នុងទីផ្សារត្រូវណាឆ្ងល់អីមិនតាន់សួរខ្ញុំនិយាយមួយហើយនឹងវីដេអូហ្នឹងខ្ញុំនឹងកាត់ដាក់ចូលទុកឲ្យរៀនណាអញ្ចឹងហេតុអីបានយើងត្រូវរងចាំឱកាសទៀនថ្មីបើកព្រោះអាទៀនចាស់វាចិត្តបាត់អញ្ចឹងយើងនិយាយអំពីការ order buy មួយនេះការ order buy មួយនេះនៅពេលដែលផ្សារចាប់ដើមបើកមិនក៏មកគូឃើញកន្លែងហ្នឹងវាចាប់ដើមបើកវាបាញ់ឡើងទៅលើហើយផ្សារបិទបានលុយអញ្ចឹងបើសិនជាទៀននេះទៀនហ្នឹងគឺជាទៀនម៉ាន់លីតើយើងចូលផ្សារនៅថ្ងៃណាថាវត្តយើងចូលផ្សាររៀងរាល់ថ្ងៃទី1ទៅដល់ថ្ងៃទី5មុនម៉ោងណាន់ហ្វាមឬក៏មិនណាន់ហ្វាមហើយទើបបាន profit ដោយសារអីទៀនមួយដើមហ្នឹងរៀងរាល់ដើមខែគឺមានព័ត៌មាន3ដើម្បីគ្រប់គ្រងព័ត៌មានទី1 ADP ណាន់ហ្វាមព័ត៌មានទី2 CPI ព័ត៌មានទី3 Core CPE ឬក៏ Unemployment Claim ឬក៏អត្រាការប្រាក់អញ្ចឹងព័ត៌មានដែលជួយរុញគឺ Non Farm ហើយនិង CPI ដើម្បីធ្វើជើងទៀននេះឲ្យស្អាតដើម្បីឲ្យមានទិសដៅ long term ផ្សារឡើងប៉ុន្តែមុនផ្សារឡើងវាកត្រាក់ចុះញ៉ៃអញ្ចឹងបកាដែលអ្នកទាំងអស់គ្នាប្រយ័ត្នចន្លោះពីថ្ងៃទី1មកដល់ថ្ងៃទី15អ្នកទាំងអស់គ្នាព្យាយាមផ្អាកទៀន Monthly សិនពីព្រោះអីយើងគិតកម្លាំងខ្យល់នៃទៀនបើអត់មានព័ត៌មានណាបើសិនជាទៀននឹងបើកមកទៀននឹងទីហោថាទៀន15នាទីចុះ
បើកមកប៉ុណ្ណឹងមកបាន8នាទីហើយអញ្ចឹងនៅសល់ពេល7នាទីទៀតបិទទៀនបើគ្មានព្រឹត្តិការណ៍ព័ត៌មានអញ្ញាអញ្ញៃទេទៀនហ្នឹងកែណាបិទនៅម្ដុំ5លេខ6លេខហ្នឹងលឺក្លាប់មកវិញគឺវាបិទអត់មានកម្លាំងទេដោយសារអី8នាទីមុនគ្នាដើរមកបានប៉ុណ្ណឹងវាអត់មាន2នាទីឬ5នាទីណាបុកធ្លាក់ទៅក្រោម500លេខឬក៏បុកឡើងទៅលើ200លេខវាអត់មានទេខុសប្រកបដីទេសារហ្នឹងគឺ market crash ហើយអត់អាចទេករណីហ្នឹងយើងរៀនណាករណីអាចមកអញ្ចឹងការដើរបន្ទានអញ្ចឹងចុះឥឡូវទៀននេះទៀនមួយខែវាចាប់ដើមខៀវទីហោវាចាប់ដើមខៀវដល់ថ្ងៃទី15ខៀវប៉ុណ្ណឹងសួរថាសល់ពេល15ថ្ងៃទៀតទៀនហ្នឹងអាចធ្លាក់ចុះមកក្រហមវិញទេអាចចេញជាដូជីចុះសួរថាក្នុងរយៈពេល15ថ្ងៃទៀតទៀននឹងអាចឡើងមកបាន100លេខទៀតដោយកាលដើមទេអាចដូចគ្នាប៉ុន្តែ SL នៅទីណា SL ទៀនម៉ាន់លីនៅទីណាអ្នករៀនគាត់ដឹង SL នៅជើងទៀននេះឥឡូវសួរថាបើសិនជាការដែលអ្នកទាំងអស់គ្នាបាយនៅជើងទៀនមួយនេះ SL នៅកាត់នេះអ្នកទាំងអស់គ្នាអត់បានបាយផងហើយទំនោរមាសហ្នឹងឡើងទៅ100លេខអ្នកទាំងអស់គ្នាចាយ SL 20លេខ TP 100លេខនេះអ្នកទាំងអស់គ្នាអត់បានចូលផងចុះហេតុអីបានអ្នកទាំងអស់គ្នាមកចូលនៅ key level SL 50លេខ TP 30លេខទៅវិញឃើញអត់ដោយសារអីកម្លាំងវាចិត្តអស់ហើយនឹងកម្លាំងមួយខែនឹងចិត្តអស់ហើយបើយើងចូលបាយនៅម្ដុំហ្នឹងចុះបើទៀននឹងកន្លាប់មកមិនស៊ីយើងបាត់អីអញ្ចឹងនេះគឺជាការចំណាយរបស់អ្នកទាំងអស់គ្នាខុសប្រកបដីអ្នកទាំងអស់គ្នាពេលទៀន monthly Q ដំបូងចាយលុយតែ$30 TP ចំនួន$60អ្នកទាំងអស់គ្នាអត់ចូលទេបែរជាចាំឲ្យទៀននឹងឡើងមក Q ប្រហែលជា$100ហើយទៅមកចូលបាយដល់ SL $100 TP ត្រឹមតែ$20គេអត់ខុសតែ5ដងដែលខោនបាត់អាហ្នឹងរបៀបយើងមើលទៀនម៉ាន់លីអញ្ចឹងយើងមើលខុសបែបហ្នឹងអញ្ចឹងជាការរីកមិនដើម្បីឆ្លិច time frame ទាំងអស់ហ្នឹងឆ្លិចវាឲ្យអស់សម្រាប់ការ trade យើងកុំព្យាយាមចូលខុសអំពីទៀនធំយើងមើលមុនមកម៉ាន់លីដូទៀនមើលអាម៉ាន់លីហ្នឹងនៅណានៅ support ឬ resistance support ចាប់ MA low ឲ្យបាន resistance ចាប់ MA 510 high ឲ្យបានអាពីរហ្នឹងដើរតួជា resistance candle របស់ទីផ្សារទាំងមូលហើយបើសិនជាផ្សារលើ mid វាទៅឆ្ងាយទៅលើទៀតបើផ្សារក្រោម mid វាទៅក្រោមទៅទៀតយើងដឹងប៉ុណ្ណឹងអញ្ចឹងបើម៉ាន់លីដូទៀនយើងចូលនៅសប្តាហ៍ទី1សប្តាហ៍ទី2ចន្លោះពីថ្ងៃទី1ដល់ថ្ងៃទី15ហ្នឹងឯងមានឱកាស buy sell ក៏ buy ទៅបើអត់ទៅជាទូទៅត្រឹមតែសប្តាហ៍ទី1បានហើយម៉ោង ADP nan farm ក៏កើតឡើងហើយមាន confirm buy ក៏ buy មាន confirm sell ក៏ sell បើអត់មិនបាច់ទេហើយតាន់តាមចិត្តខ្លួនឯងឲ្យបានបើសិនជាទៀនហ្នឹងបើសិនជាទៀនចុះអត់អុយគូបើសិនជាទៀនហ្នឹងខៀវឡូទីហោម៉ាន់លីចាប់ដើមខៀវយើង buy ទីហោយើង buy យើង buy ហ្នឹងហើយ SL យើងនៅក្រោមនេះ SL នៅក្រោមហ្នឹងចុះអញ្ចឹងបើទៀនហ្នឹងវាទៅទៀតតើទៀនហ្នឹងវានឹងចុះពេលណាទៀនហ្នឹងបើវាឡើងទៅហើយទៀនម៉ាន់លីហ្នឹងឡើងទៅហើយឡើងទៅឆ្ងាយចឹងហើយវាអាចឡើងទៅតទៀតរហូតតែបើភាគរយឲ្យវាកន្លាប់មកក្រហម CSL របស់អ្នកទាំងអស់គ្នាសឹងតែគ្មានឱកាសហេតុអីទៀនទាំងអស់បើសិនជាកាត់ឡើងមកដល់ 50% នៃជីវិតរបស់ទៀនមួយខែមាន4សប្តាហ៍បើ2សប្តាហ៍នឹងខៀវហើយ2សប្តាហ៍ក្រោយពិបាកក្នុងការបុកឲ្យក្រហមណាដោយសារអីអាហ្នឹងទំនោរចូលតាមគ្នាអ្នកបាយទាំងអស់តែឃើញទៀនខៀវប្រឹងបាយអីអត់បុកសែលទេយល់ឡើយហ្នឹងឲ្យបានណាអញ្ចឹងការដែលយើងបាយដើមខែយើងបាន profit ហើយយើងចេះហូរទៅកុំព្យាយាមទៅកាត់ profit នៅកណ្ដាលលងការហើយទៅបាយនៅកណ្ដាលទៀនមួយខែទៅបាយនៅកណ្ដាលទៀនមួយខែដាក់ SL ទៅនេះទៀន monthly សណ្ដកមកដល់បន្តិច CSL អស់អាហ្នឹងគឺជាកំហុសរបស់យើងហើយអញ្ចឹងយើងដឹងទៀតថាទៀន monthly ឡើងទៅរកអីគេថាវត្តទៀន monthly ឡើងទៅរកអីគេធម្មតាទៀននៅពេលដែលកើតឡើងសប្តាហ៍ទី1កើតឡើងហើយឡើងទៅដល់លើអញ្ចឹងឡើងទៅអញ្ចឹងចុងខែបើយើងរាប់ទៅពីថ្ងៃទី1ដល់ថ្ងៃ30 29ឬ31អញ្ចឹងយើងរាប់តែសប្តាហ៍ទី3ឯងទៀនកើតឡើងសប្តាហ៍ទី1ធ្វើជើងសប្តាហ៍ទី2មានទិសដៅបាញ់សប្តាហ៍ទី3បាញ់សប្តាហ៍ទី4ចាប់ដើមសម្រាកហេតុអីសារចេះសម្រាប់ដូចមនុស្សដែរអញ្ចឹងបើសិនជាទៀននឹងកំពុងបូលីដល់សប្តាហ៍ទី3ឥឡូវចន្លោះពីថ្ងៃខ្ញុំ5ថ្ងៃចុះចាប់ពីថ្ងៃ22ទៅដល់ថ្ងៃទី30ទៀនខៀវបើហ៊ានបាយ CSL បើហ៊ាន sell ក៏ CSL ដែរដោយសារអីអាកន្លែងនេះកន្លែងសារញាក់ដោយសារជាសារទាំងអស់នឹងបង្កើតសារដូរមួយនេះសារដូរមួយហ្នឹងអញ្ចឹងអាសារដូរមួយហ្នឹងគឺជា head fall ដែលធ្វើឲ្យស៊ីលុយយើងវាម៉េច
màu nắng nè bảy gọt ban lối xa gọt ban lối đây phê chán về chơi nhà tầm nôm mình nè hay lâu vậy ok vì thì đừng hay cùng cái đại dương trên ban lối phê để xa trên bem nắng xí ấy ọt nào ấy rọt mình toàn để thằng kia đằng nhầm chẳng cả lại nè nó phê để xa nắng chạp đam trong khái việc đọc với kia vì mình sẵn đó mà không bố nè thằng ọc nè hiên xe lên cái tôi tiên trong khái ní nè thằng ọc nè phải cái rùi đời xa ấy nè thằng ọc nè xe tiên bùa ly rồi bọc man ly bọc bị khóm lang tụi lờ chân nè thằng ọc nè đừng chọp hồ lòng thơm phù chọp mà khái mình tích lê chứ cho bố nè thằng ọc nè bài giờ lo vì ngay mà pay mùi pay pi tụi ngay xăm sắp nè thằng ọc nè phải cái rùi khen đỏ stick đời xa ấy nè thằng ọc nè ắt phòm bài bị đam khai đây nè thằng ọc nè tôi bài trong khai bây giờ nè thằng ọc nè bài tiên chạp đam sẵn đó máu CSL được kia khơi nhạt đầm bón cái ạt châu lên đầm bón kêu thằng này ạt châu đại khán bữa nay thằng này châu cứ phải kêu là hết ấy ban mình châu bị đam tiên nè nhiều lần cái lạnh năng này ban cái châu ban lôi cho bờ sân tiên năng cứ chịu việc lì này khé chạp đam mấy bờ tiên năng cứ chịu việc lì ngay chán viên năng bật xa đô ban ní dương ạt họ thứ đào ạt khơi dương bà chọn hồ đấy bờ sân chỉ ngay kia hơi rồi còn ngày put xa miền từ đào cho ba lo việc lì năng ba nhảy hình chẳng chỉ tu tấu nè còn trade để con chỉnh nám tha mấy con chơi trade là ngày kia ngày phò hết ấy bàn con trade ngày kia ngày phò ban lôi để xa mong nó xa bị bánh vô là ngày kia mong gì và ai khi suối còn trade cho mong gì và ai ngày bỏ hoa cứ chia ha sập hero này tự đào bỏ tí xa chẳng bờ sân nhiều việc lý cái mà chan kia put bỏ hoa sọc thì chẳng bờ sân chia giúp ngay sóc ấy khơi nè trade thì chẳng còn là u ấy dương anh vô bị khen đó tới dương chơi chót xa đi gọi là ha ấy chứ này ngay chơi nó chơi trade xa CSL đa lơi đời khổm dương riêng mới thay đấy bằng việc đa lơi đời khổm nè head fall mà bị khen đó tới ní còn pung bật lật pin ba bật lật chơi tiền vì mình đã tiền là na bao mau ôi tụi lúc bèm ní việc đã miến dương ở đó về tiền phụ đang bạc trade cùng trade tiền ở xa đâu đang đôi lan ở cái tôi đôi anh đôi khai có đó ho tôi ná có thấu ho từ lưới có thấu ho mà còn có thấu buồn nên cái túi bộ khai nên cái túi nó gom có ba nó lử tại có ba chặt khuôn mà gom khai khỏe anh ấy mưa đăng này anh ấy mưa đăng này công kho mà bây dừng vậy tập pro ba men chân tiền này chẳng bờ sân nhiệt tiền Sabada bạc bầu ngày chan chẳng này tiền không Sabada nó miền để lý bật khiêu hái sai lớn miền tiền ngày kia nó tụm nô bùa ly khang và mùi support bao việc lý nó đừng banh lao mà lừa banh lao màu chẳng này banh lao màu chẳng mà đòn ngày sốc dương khơi tiền khiếu dương cha bà râm cho bảy pông bảy có bao tiền ngày sống anh ấy dần đo mất CSL chẳng bữa nay đằng ngọc kia bảy vì srop ru lại tiền năng việc lý khiếu đầm bay này đằng ngọc kia bảy vì srop ru bộ môn hay phần té còn hóc cư này đằng ngọc kia trôn trong màu việc lý ngày sốc kia tiền khiếu kia bảy thì hay có kia ạt xe này đời xa ấy pro bán cùng pung tèn coi xì lôi mạch nè để bảy chỉ anh bị khó mới vô lôi mọi ngày sốc bom chứa mơ history này là ngon kìa trade cho nên dạ put kia put po rồi ngày sốc lười lính bật xa tao họ ta lôi đọ profit pack cà phê về lá admin thôi sợ bom sao đi sai máu nó xa đây đi ban đây gì việc đa tao chẳng hơi dứt đăng này thao viên sẵn đọ và lát xa đâu viên sẵn đọ máu và lát xa đâu nhưng mình hòa ca sale ban PDB sale máu việc bốc lang tao mà tăng tiết xì thì sẵn đọ móc bốc lang tăng tiết xì thì chuyên các việc lý bắt đầu pin sách bên này CR link all order sale CR link chẳng bữa đây là ngọc khơi việc lý bốc lang tàu chẳng này hay nham cái đam đó đó nham mà tiền năng sẵn đọ mình tích bốc sale vô lối á cho là cầm định năng tàu đời xa ấy bộ nét tầng Arkhania châu sale năng co tiền việc lý của vùng sẵn đó hay đã SN bị lỡ xa đấu nè tầng Arkhania phải cái rule mùi cứ tiền bù lý nè tầng Arkhania đánh sale tiền khiêu phơi ấy ở check vô lại năng á nè tầng Arkhania của vùng đánh sale tiền khiêu hay năng phải cái rule này nè tầng Arkhania ai tha ở check trade đây bốn tài bờ sân gì tiền năng của vùng bốc lang tôi khiêu hay nè tầng Arkhania tổ bãi tiền năng ngày sóc trong mong đôi kia nè tầng Arkhania có phải cái rule này gì cái bãi đang ngay chăn kia này hay đây mình bãi đừng khóm đi tôi bãi nó là trong mong nó thầu hướng vô lôi đòi xa từ tê khi lại năng ạt chẳng bờ sân giả tiền mà đám ní cứ chỉ để lì cái cứ chỉ để lì tiền mà đám nó cứ chỉ để lý có đôi từ kia này tiền việc bốc bị khóm ra đôi kia này xa hôn nó cứ trâu ban
modify ចូលតែមួយលុយអាចទេពីចរន្ត index ផង currency ផង stock ភាគហ៊ុនផងពីព្រោះយើង trade មាសមិនមែន trade មាសទេគឺយើង trade លុយដុល្លារត្រូវចាំណាអញ្ចឹងវានឹង movement តាមអីផ្សេងអញ្ចឹងនៅពេលដែលយើង trade ម៉ោងយើងមិនបាច់តន់គិតទេយើងគិតតែទៀន4ម៉ោងមួយដើមបានហើយសុទ្ធតែជាការវិនិយោគនៅក្នុងទៀនគឺការរៀបចំទាំងអស់អញ្ចឹងបើសិនជាទៀន daily ក៏កើតឥឡូវខ្ញុំឧទាហរណ៍ថាទៀន daily បើកមកធម្មតាព្រលឹមឡើងបើកមកអញ្ចឹងវាបាញ់ទៅលើបាញ់ទៅក្រោមវាអត់មានទឹកដោវទេដោយសារអីដើមម៉ោង daily ដើមម៉ោងផិនវាគឺចន្លោះពីម៉ោង 4-5 ព្រឹកទៅម៉ោង 9 ថ្ងៃអញ្ចឹងបើសិនជាម៉ោង 9 ថ្ងៃមាន confirm បាយ daily នឹងដកខៀវម្ដងប៉ុណ្ណេះហើយវាបានផលិតសាដូហើយផលិតសាដូនៅជើងក្រោមហើយដើម្បីបាញ់ទៅលើអញ្ចឹងអាហ្នឹងគឺឱកាសយើងរកឱកាសបាយល្អហើយរកឱកាសបាយតាមរូបមន្តអីចឹងដល់វាបុកបានប៉ុណ្ណឹងសិនអញ្ចឹងនៅពេលដែលម៉ោង 9បើអត់មានប្រតិកម្មអីញ៉ៃញ៉ៃទេ daily នឹងប្រើទៀន4ម៉ោងឲ្យធាក់ឡើងមកខ្យល់ទៀតទៅដល់ម៉ោង 1ទុកប៉ុណ្ណឹងឯងអញ្ចឹងបើសិនជា daily ឡើងអត់រួចទេម៉ោង 1ហ្នឹងអាចមានការបង្កើតទៀនក្រហមឡើងវិញគឺទៀន4ម៉ោងឡប់មកហមវិញមកដល់ពេលម៉ោង 5បានធាក់ឡើងទៅម្ដងទៀតរហូតដល់ម៉ោង 9 យប់បានធាក់ឡើងទៅម្ដងទៀតធាក់ជាតនៈធាក់ជាកម្មចឹងឯងណាអញ្ចឹងទាំងអស់មាន6បកគោល4ម៉ោង daily មានអត់1 2 3 4យើងកាន់នេះមួយទៀត5ទាំងអស់6បកគោលអញ្ចឹងអា6បកគោលហ្នឹងគឺសហការគ្នាដើម្បីបង្កើតទៀន daily ឲ្យបានពណ៌ខៀវអញ្ចឹងបើសិនជាម៉ោង 9 ព្រឹកយើងអត់បានចូលបាយទេហើយម៉ោង 1យើងបានចូលបាយក៏បាយទៅប៉ុន្តែ SL កុំភ្លេចណាជើងទៀន daily នេះពីព្រោះអីបើ daily ហ៊ានតែកន្លប់មកក្រហមវិញវាទៅឆ្ងាយណាស់ពីព្រោះទៀនកាលណាវាបុកឡើងចឹងហើយមុន 50% អញ្ចឹង 50% យើងយកមក6ចែកនឹង2វាឃើញ3អញ្ចឹងបកគោលម៉ោង 5មកដល់ម៉ោង 9 បកគោលម៉ោង 9 ដល់បកគោលម៉ោង 1 2បកគោលម៉ោង 5 ល្ងាចយើងហ្នឹង3បកគោលអញ្ចឹងទៀន3បកគោលហ្នឹងបើអត់សម្រាប់ទិសដៅបានទេម៉ោង 9 យប់អាចនឹងមានប្រតិកម្មបុកចុះគ្រប់ពេលវេលាដោយសារអី 50% នៃទៀន daily នៅតែមានកម្លាំងវាយបកត្រឡប់ទៅវិញតែបើម៉ោង 9 បិទខៀវកុំឲ្យចុះ daily គឺបិទខៀវហើយបើម៉ោង 9 បិទក្រហមគឺមកបិទក្រហមហើយដោយអាកាងាយ29មុននោះខ្ញុំមិនប្រាប់ថាព្រឹត្តិការណ៍ full moon គេនឹងទិញមាសទូទាំងប្រទេសទូទាំងពិភពលោកយើងឃើញលបាក់ម៉ោង 9 ឃើញមាសបាញ់ទៅលើខ្លាំងណាស់មាសចុះមួយថ្ងៃប៉ុន្តែដល់ម៉ោង 9 វាបាញ់ឡើងទៅលើវិញហើយវាបិទបូលីដោយសារទំនោរទៀនមួយថ្ងៃនៅក្នុងថ្ងៃសិលក៏មកបិទក្រហមភាគច្រើនគឺវាកើនឡើងដោយសារម៉ោងហ្នឹងគេទិញមាសយកហុងស៊ុយយើងគិតតែប៉ុណ្្នឹងក៏បានដែរ full moon ណាគេហៅ moon phase អញ្ចឹងបើសិនជាយើង order បាយទៀន daily តើយើងគួររត់នៅពេលណាយើងគួររត់នៅពេលណាមែនអត់ការ order ទៀនយើងបាយពីព្រលឹមឡើងម៉ោង 9 ម៉ោង 10 យើងឃើញ confirm ស្អាតយើងបាយទៅអញ្ចឹងម៉ោង 1 យប់រាល់កន្លែងចាញ់ឲ្យហើយពីព្រោះម៉ោង 1 យប់ហ្នឹងយើងអត់ចូល sale ទេទោះបីជាយើងឃើញទៀននឹងឡើងទៅយើងដឹងថាម៉ោង 1 យប់វាសណ្ដក់ក៏យើងអត់ចង់បង្កើតទម្លាប់ហ្នឹងដែរដោយសារអីទម្លាប់ហ្នឹងតែងតែមកស៊ីយើងឃើញ pull back បាយចេះ pull back បាយបាន profit ហើយប៉ុន្តែដល់ពេលអាចង់ម៉ោងនេះយើងអត់ព្រមបាយពីក្រោមទៅយក swing គេយើងបែរជា sell អាចង់ម៉ោងហ្នឹងមិនទីមកចេះហើយយើងគិតថាយើង sell ត្រូវមាសឡើងមួយថ្ងៃវាគួរតែចុះអញ្ចឹងដល់ពេលហើយមានណាយើង sell hold ចំណេញយើងដាក់ break even យើងដាក់អីណានេះគិតថាបើផ្សារឡើងទៅវិញទៅយើងអត់ខាតលុយទេលទ្ធផលផ្សារឡើងទៅមែនអ្វីដែលយើងខាតបង់ទី1 CSL ស៊ីលុយដែលយើងបានកាត់ហើយយើងតោះសិចទី2យើងបាត់បង់ឱកាសបាយដ៏ល្អឡើយនេះគេអត់យើងខាតអញ្ចឹងយើងធ្វើតាមួយបែបបានហើយអញ្ចឹងបើសិនជា daily ដល់ពេលយប់ហើយវាបង្កើតសាដូកុំបាយកុំសាទុកវាចោលកុំខ្វល់មួយវាទៀតបើយើងនៅតែខ្វល់យើងនឹង trade ចុងម៉ោងដល់ម៉ោងហើយអញ្ចឹងយើងកាត់ទៀតយើងកាត់មកដល់4ម៉ោងគ្រប់ទៀនដែលវាដូរវាមានសេណារីយ៉ូរបស់វាច្បាស់លាស់អញ្ចឹងយើងអត់អាចទៅធ្វើអីទៀនហ្នឹងទីផ្សារហ្នឹងស្រួលរក profit ក៏ពិបាករកដូចគ្នាដោយសារអីវាស្រួលពេកទៀននៅប្រទេសយើងខៀវនៅគេខៀវដូចគ្នាហើយខៀវតំណាលគ្នាទៀតយល់កន្លែងហ្នឹងទៀន4ម៉ោងជាទូទៅខ្ញុំ recommend ឲ្យប្រើទៀននេះ forexfactory.com នេះបើយើងអត់ប្រើអាហ្នឹងទេអាចពិបាកដោយសារយើង trade ដំបូងយើងប្រើ MT4 អញ្ចឹងទៀន4ម៉ោងនៅពេលដែលដោះដូរនេះម៉ោង 9 ដូរគេមួយថ្ងៃហេតុអីបានផ្សារអត់ឡើងពី re-entry buy មួយហ្នឹងវាទើបតែឡើងមិញដោយសារទៀន4ម៉ោងអាមេរិកទើបតែដូរពីព្រោះខ្ញុំសង្កេតឃើញថាយើង trade លុយដុល្លារខ្ញុំសង្កេតឃើញថាបើសិនជាទីផ្សារអាមេរិកក្តៅទៀនយើងបើកដូចរាល់ថ្ងៃហ្នឹងចឹង
ដើរលើជាង1ម៉ោង currency បើកម៉ោង4មាសបើកម៉ោង5ប៉ុន្តែទីទៀតតែរដូវល្ងាចចូលដល់អាមេរិកលើកម៉ោងយើងលើកម៉ោងដូចគ្នាហើយតារាង Forex Factory ដែលជា MPU របស់ទិន្នន័យអ្នក trade ទាំងមូលក៏ដូរដែរត្រូវចាំថាបើទៀន4ម៉ោងsorry បើម៉ោង ADP Nan Farm CPI គេដាក់ដល់8កន្លះទៀន4ម៉ោងគឺយកម៉ោង10បើដាក់7កន្លះទៀន4ម៉ោងគឺយកម៉ោង9មកអញ្ចឹងមកន័យថាទៀន4ម៉ោងដូរនៅល្បៀងម៉ោង8 9ព័ត៌មាន ADP Nan Farm CPI អីហ្នឹងចេញ7កន្លះតែបើសិនជាព័ត៌មានទាំងអស់ហ្នឹងលើកទៅម៉ោង8កន្លះយើងយកម៉ោង9ម៉ោង10សម្រាប់ confirm ដូរទៀន4ម៉ោងយើងឃើញវាបុកឡើងខ្លាំងអត់ខណៈដូរទៀនពងទៅ10ទីវាឡើងបានប៉ុណ្ណឹងប៉ុន្តែរូបមន្តនេះយើងអត់បានបាយទេកុំខ្វល់កុំបារម្ភណាវាអត់អីឲ្យលោកកាត់គ្នាទៅណាទៅយើងទុកវាចោលយើងមើលទៀតតើ4ម៉ោងកាត់មិនចុះមិនឡើងមិនអញ្ចឹងឥឡូវសាសមិនអីទៀន4ម៉ោងនេះគឺវាបើកហើយម៉ោង5ម៉ោង6 7ម៉ោង8ម៉ោង9វាចេះឡើងមកអញ្ចឹងចន្លោះពីម៉ោង5ទៅដល់ម៉ោង9ហ្នឹងគឺវាបើកផ្សារប៉ុណ្ណឹងអញ្ចឹងនៅពេលដែលម៉ោង9ចូលដល់ម៉ោង9គឺចុងម៉ោងហើយអញ្ចឹងផ្សារវាទៅតែបង្កើតសារដូរ4ម៉ោងជាដោយសារទៀនទាំងអស់កើតវាមានដៃមានជើងវាមានសារដូរលើសារដូរក្រោមអញ្ចឹងបើយើងទៅ sell នឹងអាចុងម៉ោង9ហ្នឹងគឺយើងកំពុងប្រែករូលមួយទី1យើងចង់បាន SL ទូចតែផ្សារអត់ចុះទី2យើងគិតថាចុងម៉ោងផ្សារចុះយើងលួចឆ្មក់អាបន្តិចតែដល់ពេលផ្សារឡើងទៅបំពេញសាច់វា CSL អ្នក sell តែប៉ុណ្្នឹងទេហើយអ្នកទាំងអស់គ្នា sell នឹងសារដូរ4ម៉ោងដែលមិនតាន់បិទអ្នកទាំងអស់គ្នារំពឹងថាទៀនបូលីមួយនេះជាមួយអង្គុយមើលទៀនបូលីនឹងដើរមកអញ្ចឹងហើយវាចាប់ដើមបង្កើតសារដូរហើយទៅដើរមើលទៀននឹងនៅក្នុងទីផ្សារមានម៉ានដើមបង្កើតសារដូរអញ្ចឹងអ្នកទាំងអស់គ្នាចុច sell បើអ្នកទាំងអស់គ្នាចុច sell តើចង់បាន profit ឆ្ងាយអត់ប្រកាសជាចង់ហើយសួរថាអាទៀនហ្នឹងវាអាចចេញរូបភាពនេះអត់នេះអានេះសារដូររបស់ទៀនខៀវមិញមកដើមវាអញ្ចឹងចុះហើយអាទៀន4ម៉ោងហ្នឹងដែលយើងកំពុង sell តើវាអាចធ្លាក់មកដល់ក្រោមហើយដោះអញចេះអត់វាអត់មានទៀនហ្នឹងវាអត់មានទៀនឈួតអាហ្នឹងទៀនម៉ោងព័ត៌មានទៀនអីយើងមិនបាច់គិតទេវាអត់មានចុះបើវាអត់មានហេតុអីបានប្រឹង sell ហ្នឹងអាក្បាលទៀនខៀវហ្នឹងមិនម៉េចកុំធ្វើអញ្ចឹងខាតលុយជឿខ្ញុំចាំទៀនថ្មីកើតឡើងចាំចូលអញ្ចឹងយើងនិយាយដល់ time frame 1ម៉ោងម្ដងដូចតែគ្នាទេខ្ញុំគ្រាន់តែបញ្យល់លម្អិតឲ្យយល់ពីទៀនបើយល់ពីទៀនណា scalper ងាយបំផុតហើយrisk management អីហ្នឹងក៏ដើរតាមក្រោយ technical ដែរយក risk management មកទប់អីបើ trade 10 trade ខ្មុកបោះផ្សារ9ហ្នឹងសល់មួយយកមកធ្វើអីមាន margin ណាចូលផ្សារដាច់ account បាត់ហើយឡើយទៀន1ម៉ោងធម្មតានៅពេលដែលកើតក៏កើតដូចគ្នាកើតដើរអញ្ចឹងដូចគ្នាទេគ្រប់ time frame វាឡើងទៅអញ្ចឹងអញ្ចឹងយើងបើទៀន1ម៉ោងអាយុជីវិតវាទៀបយើងរាប់ជានាទីទី1ចាំមើលយើងរាប់ពីក្រោមទៅនាទីបង្កើតសារដូរអានេះបង្កើតពីអញ្ចឹងនាទីទី1ទៅដល់នាទីទី15គឺកាតព្វកិច្ចរបស់ទៀនហ្នឹងគឺត្រូវតែបង្កើតសារដូរឲ្យបានដើម្បីរកឡើងបាញ់ឡើងព្រោះយើងនិយាយរឿងករណីបាយបន្ទាប់មកទៀតនាទីទី45ត្រូវតែបង្កើតសារដូរយ៉ាងណាឲ្យចុះវិញដើម្បីអីបង្ហាញរូបរាងវាគ្មានទៀនណាអត់មានដៃមានជើងទេវាត្រូវតែមានវាអត់មានអាទៀនអញ្ចឹងទេវាមានតែពពួកទៀនចេះវាមានសារដូរលើក្រោមមិនយើងtradeបានលុយបើអាទៀនពេញខ្សាច់តលងយើងមិនបាច់រាប់ចូលទេអាហ្នឹងប្រូបាពិសេសយើងគ្រាន់គិតប៉ុណ្្នឹងអញ្ចឹងមកន័យថាហើយមួយទៀតអាទៀនពេញដៃពេញជើងក៏គ្នាទាំងអស់គ្នាគ្មានបាន sell ទេពេលច្រើនអត់ឃើញសារដូរអត់ហ៊ានទេអត់ទាន់ឃើញសណ្ដអញ្ចឹងនេះអាយើង sell អាក្បាលទៀននាទីទី45វាមិនចុះដោយសារឯទៀនម៉ោងពងខៀវហ្នឹងអញ្ចឹងលុះត្រាតែទៀន1ម៉ោងហ្នឹងនៅនាទីទី45ហ្នឹងវាឡាប់ពីលើហ្នឹងមកដល់ក្រោមនេះវិញឲ្យស្មើកទៀនឲ្យវាទៅចេះហើយវាចេញពណ៌ហមចេះហើយទៀន1ម៉ោងហ្នឹងមានកតុយនៅចេះវាអត់មានណាទៀនហ្នឹងវាអត់ងាយមានយល់ឡើងហ្នឹងឲ្យបានអញ្ចឹងយើងបើវាអត់មានយើងកុំសែវាមិនចុះវាឡើងស៊ីយើងហ្នឹងហើយវាឡើងស៊ីយើងហ្នឹងហើយរហូតមកដល់ទៀន15នាទី5នាទី1នាទីក៏ដូចតែគ្នាដែរគ្រាន់តែនាទីគេរាប់សឹកកង់អញ្ចឹងអ្វីដែលយើងគួរធ្វើតែយើងធ្វើមិនសម្រាប់ការ trading សម្រាប់ការដែលយើង trade ជាមួយអា time frame ដែលយើងគួរឲ្យអូខេមកគូដល់នេះឡាគ្រាប់មើលអស់លេងខ្ញុំគូថយក្រោយមើលលុបអានឹងបានណាចាំមើលទីទៀតខ្ញុំប្រាប់អំពីការប្រើប្រាស់ swing អញ្ចឹងអាមិញយើងយល់ពីទៀនហ្នឹងអញ្ចឹងទៀនទាំងអស់យើងរបៀបយើងប្រើគឺយើងប្រើអញ្ចឹង
ខ្ញុំលុបសិនបើមិនចឹងយើងគ្នាយើងចាប់អារម្មណ៍នឹងអាហ្នឹងសួរទៀតឡើយថាមិនបានទៅគូតែ4ម៉ោងអា1ម៉ោងមិនគូនាំឲ្យ1ម៉ោងចំណែនគ្នាទៀតឡើយអញ្ចឹងយើងរាប់ការ trading មិនយើងតើ TF1 យើងពឹងលើអីគេដើម្បីរក profit បាន weekly daily អានេះប្រៀបធៀបដូចយើងរៀនថ្ងៃទី1ទៅមួយគ្នាអំពីទៀនព្រោះយើងចេះ buy sell ហើយនឹងទៀនមកមនុษย์អញ្ចឹងរូបមន្តភេទច្រើននៅក្នុងទីផ្សារ1លើ4ណាអញ្ចឹងការ trading របស់យើងប្រើអញ្ចឹង monthly យើងរាប់ថយក្រោយ3អញ្ចឹងយើងរក re-entry by daily ណាបើសិនជាមាន monthly ដូរទៀនឱកាសល្អបំផុតចាំ buy នៅ daily អាហ្នឹង monthly ដឹងឡើងហើយឱកាសល្អបំផុតចាំ sell ក្នុង monthly ដូរទៀនថ្មី daily មាន re-entry ឥឡូវបើសិនជា monthly នឹងពិតជាបាត់ Q មែនហើយ monthly នឹងពិតជាចុះមែនមិនចុះនៅក្នុងខែនេះទេគឺចុះក្នុងខែ9ដោយសារអីទៀន monthly កំពុងតែ Q ដាក់ឲ្យតន់ណាទៀន monthly កំពុងតែ Q អញ្ចឹងយើងរាប់តែទៀនយើងមិនបាច់គិត support resistance ស្វែងណាយទេដោយសារអីវាងាយ trade ពេកនៅលើពិភពលោកគេមើលឃើញ support resistance ដូចយើងគេប្រើដល់ AI គេប្រើដល់អីក៏មើលឃើញដែរប៉ុន្តែ resistance ទាំងអស់ហ្នឹងតែងតែ CSL អ្នកម្ដងទាំង support ទាំង resistance បើផ្សារមិន C support resistance ទេផ្សារនៅមកកន្លែងហៅថាផ្សារ ranking ហើយផ្សារ sideways អញ្ចឹងទៀន monthly ខែហ្នឹងគឺបាត់ Q យ៉ាងចោះអញ្ចឹងបើសិនជា monthly ចង់ចោះតើតែខែថ្មីមកទើបវាអាចចុះបានថាអត់នេះតើវាចុះអញ្ចឹងមួយទៀតនៅពេលដែល monthly ឥឡូវហ្នឹងវាឡើងបាត់ Q អញ្ចឹង monthly បន្ទាប់មានទំនោរបាត់ Q ដូចគ្នាមែនអត់ប្រូបាបយើងតែ2ហ្នឹងគ្រប់គ្រាន់ហើយសម្រាប់ការរក profit ដោយសារអីទៀនមួយដើមបាត់ Q ទៀនមួយដើមទៀតបាត់ក្រហមទៀនមួយដើមបាត់ Q ទៀនមួយដើមទៀតបាត់ Q អញ្ចឹងយើង trade តែចន្លោះទៀនដូរឯងតែយើងមានរូបមន្តច្បាស់លាស់ដឹងអនាគតបាទទៀនមួយនេះថាវាបាត់ពណ៌អីនេះអនាគតទៀនថាវាបាត់ពណ៌អីហេតុអីបានយើងដឹងអនាគតប៉ុនទៀនដោយសារទីផ្សាររបស់ពិភពលោកដើរចរិតអត់ដែលមានទៀនណាQ មកកណាត់ក្រហមមកកណាត់ទេគឺតែងតែមាន Q ហើយ Q ទៀតឬក៏ Q ហើយក្រហមវិញត្រូវអត់បើសិនជាទីផ្សារនឹងអាចផលិតទៀនប្រភេទនេះបានយើងត្រូវបានលុយទេទៀននឹង Q ចឹងហើយក្រហមអាណត្តិនេះវាអត់មានអាទៀនមកកណាត់ Q ហមអត់មានទេអញ្ចឹងយើងមិនបាច់និយាយឲ្យប្រូបាបហ្នឹងយើងក៏វត្តចោលយើងប្រើតែប្រូបាបតែ2បានហើយអញ្ចឹងងាយស្រួលក្នុងការ trade អញ្ចឹង daily នេះដើរតួយ៉ាងសំខាន់បើសិនជា monthly ដូរទៀនដើរតួយ៉ាងសំខាន់វាមិន daily នឹងបន្សល់ទុក re-entry buy sell ឲ្យយើងនេះយល់ទេអញ្ចឹងបើ monthly ដូរទៀនហើយ monthly នឹងចង់ចុះឬក៏ monthly ថ្មីនឹងចង់ឡើងវាតែងតែបន្សល់ re-entry ឲ្យយើងទៀនមួយ Q ទៀនមួយក្រហមនៅក្នុង daily ហ្នឹងឯងហើយដល់ពេល weekly យើងរាប់ទៅដល់ weekly daily 4ម៉ោងយើងយក4ម៉ោងជាគោលបើសិនជាថ្ងៃច័ន្ទមាសចង់ឡើងឬក៏ចង់ចុះវានឹងពឹង re-entry sell របស់4ម៉ោងយើងរងឱកាស sell 4ម៉ោងទៅបាន profit ដែរ re-entry ក្រៅពីហ្នឹងកុំគឺវានឹង follow អាហ្នឹងហើយសេណារីយ៉ូថ្មីខែថ្មីទិន្នន័យថ្មីបន្ទាប់មកទៀត daily ពឹង1ម៉ោងអញ្ចឹងបើផ្សារនឹងចង់ទៅឆ្ងាយយ៉ាងណាក៏ដោយវានឹងពឹង re-entry sell របស់1ម៉ោងព្រលឹមឡើងម៉ោងបើកផ្សារមកពងបើគ្មាន re-entry buy sell ក្នុង1ម៉ោងកុំចូលឲ្យវាផលិតសារដូរ Q ក្រហមមកអស់ចិត្តបើអត់មាន re-entry sell buy 1ម៉ោងអត់ចូលទេចាំពាក្យខ្ញុំឲ្យបានហើយទីទៀតខ្ញុំប្រាប់ re-entry buy sell ហ្នឹងអីគេព្រោះអ្នកថ្មីគាត់អត់ដឹងហើយបន្ទាប់ទៀត4ម៉ោងបើ4ម៉ោងដូរទៀនវានឹងមាន re-entry buy sell ក្នុង15មីនិតហើយដោយសារវាត្រូវតែអញ្ចឹងអញ្ចឹង re-entry buy sell 15មីនិតដែលល្អបំផុតសម្រាប់4ម៉ោងដែលយើងអាចសង្កេតនឹងភ្នែកបានដោយសារវាងាយរងចាំមួយថ្ងៃមានកន្លែងចូលរហូតអញ្ចឹង15នាទីវាកើតនៅម៉ោង9ម៉ោង9:15ម៉ោង9:30អីចឹងណាហើយបន្តមកទៀតអាចម៉ោង1ជាងអាចម៉ោង5ល្ងាចឬម៉ោង9មិញហ្នឹងគឺនឹងមាន re-entry 15នាទីកើតឡើងហើយយល់ឲ្យបានណាកន្លែងហ្នឹងបន្ទាប់ទៀត time frame 1ម៉ោង time frame 1ម៉ោងនឹងមាន re-entry 5មីនិតហើយ time frame 15នាទីនឹងមាន re-entry 1មីនិតហើយអា5នាទីហ្នឹងក៏មាន re-entry 1មីនិតដែរដោយសារវាអស់កន្លែង8យើងរាប់អញ្ចឹងទៅតែភាគច្រើនយើង
អត់ប្រើជាមួយមកមនុស្សទេ5មនុស្សនេះយើងប្រើមួយមនុស្សអូតូតាំងតិចទៅយល់កន្លែងហ្នឹងយល់គ្រាន់តែយើងអត់យកតាម5ទី3អញ្ចឹងអ្វីដែលយើងបំបែកបានប៉ុណ្ណេះប្រូម៉ាប់ទាំងអស់នេះកំពុងតែតាមចាប់ទៀនខៀវហើយក្រហមវិញទៀនខៀវហើយខៀវទៀតយល់ទេអញ្ចឹងបើសិនជាប្រូបាបមួយនេះទៀនខៀវហើយក្រហមវិញយើងអត់អាចប្រើដល់តាមប្រែមទី3ទេគឺត្រូវតែ reflexible បើមិនអញ្ចឹងផ្សារ CSL ហើយអញ្ចឹងបើសិនជាចាំពេលខ្ញុំឲ្យបានណាបើសិនជាខ្ញុំចង់តែនិយាយរឿងទៀនហ្នឹងខ្ញុំឆ្ងល់គ្នាយើងពិបាកចាំហ៎គ្រាន់តែចាំទៀនបាត់អត់បាន re-entry cell ទៀនខៀវ cell ពងដល់ពេលអាទៀនមកតបខៀវ CSL មកអើយស្អីក៏ជួបដែរអញ្ចឹង re-entry cell ហ្នឹងបើសិនជាចូល probab ឥឡូវខ្ញុំសេចេះខ្ញុំសេថា probab A ចាអានេះ probab B អញ្ចឹងបើសិនជាទៀនម៉ាន់លីហ្នឹងបើកឥឡូវខ្ញុំប្រាប់ថ្ងៃបើកទៀតទៀនម៉ាន់លីបើកថ្ងៃទី1រហូតមកសប្តាហ៍ហ្នឹងពេញរហូតដល់ថ្ងៃទី5ទី6អញ្ចឹងអញ្ចឹងបើទៀនម៉ាន់លីហ្នឹងបើកហើយចូល probab ទៀនខៀវឲ្យក្រហមវិញវាអត់ប្រើ re-entry daily ទេវាប្រើ re-entry weekly អាហ្នឹងរូបមន្តណាអញ្ចឹងយើងត្រូវដូរកន្លែងចូលសារយើងត្រូវតែប្រើ re-entry weekly ហើយបើសិនជា weekly នេះថ្ងៃច័ន្ទនេះឥឡូវហ្នឹងបើកសារពងហើយ weekly ហ្នឹងជាប្រភេទទៀនខៀវហើយក្រហមវិញវាអត់ប្រើ re-entry ក្នុង4ម៉ោងទេវាប្រើ re-entry daily ហើយអញ្ចឹងក្នុងសប្តាហ៍ហ្នឹងក្នុងថ្ងៃហ្នឹងផ្សារនឹងមាន re-entry by daily ផ្សារនឹងបាញ់ហើយបើអត់ចូលតែប៉ុណ្្នឹងឯងយល់ឡើងហ្នឹងឲ្យបានណាប៉ុន្តែបើផ្សារហ្នឹង weekly ឥឡូវហ្នឹងវាជាប្រភេទ probab B ទៀនខៀវហើយខៀវទៀតវាប្រើ re-entry 4ម៉ោងវាអត់ប្រើ re-entry របស់ daily ទេអញ្ចឹងយើងថយតែមួយ time frame ឯងគាត់ចាំប៉ុណ្្នឹងដល់យើងសរសេរទៅរៀងលឿនតិចកុំឲ្យយូរ monthly ខៀវហើយក្រហមវិញ probab A ប្រើ weekly ប្រើ daily 4ម៉ោងdaily ប្រើរបស់4ម៉ោងណាប្រើ4ម៉ោងហើយអា4ម៉ោងនេះប្រើរបស់1ម៉ោងហើយអា1ម៉ោងនេះប្រើរបស់15មីនិតហើយអា15មីនិតហ្នឹងប្រើរបស់5មីនិតហើយអា5មីនិតប្រើរបស់1មីនិតយល់ឡើងហ្នឹងឲ្យបានអញ្ចឹង probab ហ្នឹងបែងចែកជាគូជាបច្ចុប្បន្នអញ្ចឹងមកដោយសារទៀនវាមាន Q ហើយ Q ទៀតហេតុអីបានយើងធ្វើបែបហ្នឹងយើងនឹងមានគោលនយោបាយមួយបញ្ច្រាស់មកវិញបើសិនជាទៀនហ្នឹងវា Q ហើយវា Q ទៀត time frame ទី2អត់មាន confirm by sell ទេអញ្ចឹងយើងត្រូវចាំថាបើសិនជា monthly Q ហើយ monthly ខែក្រោយចង់បិទ Q ផ្សារនឹងប្រើ re-entry របស់ time frame daily តែបើផ្សារហ្នឹង Q ហើយក្រហមវិញភាគច្រើនវានឹងប្រើ re-entry របស់ weekly ប៉ុន្តែជាទូទៅវាប្រើឆ្លាស់គ្នាដែរប៉ុន្តែយើងគ្រាន់តែចង់សូត្ររូបមន្តថាបើទៀននឹង Q ហើយក្រហមវិញវាតែងតែប្រើ re-entry time frame ទី3ជានិច្ចព្រោះអីវាដើម្បីទៅរាប់ order ឲ្យបានឆ្ងាយយល់ហ្នឹងណាតែបើវា Q ហើយ Q ទៀតវាសម្បូរអ្នកបាយគេមិនបាច់ប្រើ re-entry ទូចទេគេមិនបាច់តាក់ទាញអ្នកតូចទេពេលហ្នឹងអ្នកទូចដឹងអត់មានឱកាសចូលទេហេតុអីបានពេលខ្លះមកមនុស្សអត់ pull back ឲ្យយើង sell អត់ឲ្យយើងបាយដូចយើងគិតហ្នឹងវាទៅយក equality វាទៅយក supply demand ហើយមិនអញ្ចឹងទេហេតុផលគឺអាពួកនេះដូរទៀនត្រូវតាម rule ផងគេទៅហើយព្រោះនៅក្នុងហ្នឹងតាហ៊ានឡប់ទៅម្ដងទៀតធ្ងន់ណាមានអ្នក full margin លុយធំជាងយើងទៀតធ្ងន់ LP ហ្នឹងធ្ងន់ហើយអស់អត់រួចទេ order ហើយធ្វើអត់រួចទេអញ្ចឹងយើងត្រូវដឹងរបៀបបំបែក time frame ប៉ុណ្ណឹងមកអញ្ចឹងយើងទៅមើលផ្សារ real life អញ្ចឹងនៅពេលដែលយើងចាប់ដើមរកឱកាស buy sell យើងត្រូវតែមាន support resistance អ្នកទាំងអស់គ្នាចេះគូ support resistance ហើយអញ្ចឹង support resistance របស់អ្នកទាំងអស់គ្នាទុកប្រើចុះនៅក្នុងទីនេះខ្ញុំឲ្យព្យាយាមប្រើ support resistance របស់ moving 5ទៀនអ្នកទាំងអស់គ្នាប្រើ support resistance ដែលគូហ្នឹងគឺតែមួយទៀនទេនេះអា support resistance ដែលកំពុងដើរអ្នកទាំងអស់គ្នារៀន high low pattern ហ្នឹងគឺមួយទៀនទេវាជា line chart ទេវាជា moving average លេខ1សិត moving average លេខ1អ្នកទាំងអស់គ្នានឹងឃើញ line chart អញ្ចឹងហើយចាំមើលខ្ញុំបើក trading view មើលនេះអញតបាទឃើញអត់នេះអាខ្សែ wave ហ្នឹងអាខ្សែ wave ហ្នឹងអាហ្នឹងគឺ line chart moving average លេខ1ប៉ុន្តែការដែលយើង trade គឺយើង trade 5 moving
ចូលគ្នាអញ្ចឹងយើង trade 5 candlestick មាន trade តែមួយដូចគេអញ្ចឹងធ្វើឲ្យយើង strong ជាងគេបន្តិចអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាគួរធ្វើណាទាំងអស់គ្នាចាប់ support resistance ត្រូវចាំថាតម្លើង sitting MA 510 high low មកបើយើងអត់តម្លើងទេគឺចប់ហើយពិបាកហើយអត់យល់កូដទេ MA 510 high low គឺអាចមើលទីផ្សារបានល្អនេះដល់ពេលដែលផ្សារចង់ឡើងគឺវាតែងតែប្រឆាំងឡើងឲ្យយើងដឹងមុនមិនតិចក៏ដោយឲ្យតែវាឡើងយើងមើលដឹងហើយអញ្ចឹងបើផ្សារនឹងចង់ឡើងផ្សារនឹងត្រូវធ្វើម៉េចត្រូវសាងរូបមន្តយើងឥឡូវយើងមើលថាបើខ្សែពណ៌ក្រហមនៅលើខ្សែពណ៌មាសនេះខ្សែពណ៌មាសនេះពណ៌មាសដើរនៅពីក្រោមអញ្ចឹងហើយបន្តមកទៀតអាខ្សែពណ៌ Q ខ្សែពណ៌ Q នេះនៅពីក្រោមអញ្ចឹងហើយអាខ្សែពណ៌ស្វាយនៅពីក្រោមខ្សែហ្នឹងអញ្ចឹងបានន័យថាបើខ្សែលេខ5នៅលើលេខ10ទាំងពីរផ្សារអាប់ចាំតែបាយទៅបានលុយប៉ុន្តែពេលមួយទៀតនៅពេលដែលផ្សារនឹងចុះឡើងមកវិញវាចុះមកអញ្ចឹងពេលដែលចុះមកអញ្ចឹងខ្សែពណ៌ស្វាយហ្នឹងទៅនៅពីលើវិញអញ្ចឹងបានន័យថាខ្សែលេខ10នៅពីលើវិញហើយអាពណ៌មាសនេះក៏វាអញ្ចឹងដូចគ្នាណាវាអញ្ចឹងនេះចំណាំតែពណ៌ហ្នឹងទៅងាយ trade ដែរគេហៅវាចុះអញ្ចឹងដល់ពេលដែលផ្សារចុះអញ្ចឹងគេហៅថា down trend អញ្ចឹងយើងបែងចែកមកកណាត់នេះមកខាង buy មកខាង sell ណាតំបន់បែងចែកទឹកដីអានេះ CH OCH ដាក់ចឹង100ឲ្យងាយយល់អញ្ចឹងតំបន់ហ្នឹងតំបន់ change trend candlestick តែយើងធ្វើមិនដើម្បីបាន profit ពីកន្លែងហ្នឹងនៅចាំmấyរៀនមុនដែលខ្ញុំនិយាយពីទៀនណាអញ្ចឹងបានន័យថាបើសិនជាផ្សែ moving ប្រឆាឡើងទៀនខៀវមានតម្លៃទៀនក្រហមចោលម៉ាស៊ីនកុំ sell បើសិនជាខ្សែ moving ប្រឆាចុះដល់ឲ្យតណានេះអីមិនកុំឲ្យចាប់នេះអានេះទៀនខៀវអត់តម្លៃទៀនក្រហមមានតម្លៃព្រោះអីខ្សែលេខ5នៅពីក្រោមលេខ10អញ្ចឹងយើងបដោត sell ហើយអាកន្លែងនេះខ្សែប្រឆាឡើងទៀនខៀវមានតម្លៃទៀនក្រហមអត់មានតម្លៃទេកុំ sell ចាំតែបាយទៅបានលុយអញ្ចឹងរូបមន្តហ្នឹងត្រូវបានបែងចែកជា2តើ support resistance របស់អ្នកទាំងអស់គ្នាគឺមិនសម្រាប់ខ្ញុំគឺខ្ញុំមើលលើ candlestick បើសិនជាទៀននៅក្នុងខ្សែមួយហ្នឹងវាចាប់ដើមបុកតិចនេះវិញនេះវាបុកពីក្រោមឡើងទៅលើអញ្ចឹងហើយវាអាចបិទ body វាខ្ពស់ជាងខ្សែលេខ5នេះអាហ្នឹងសម្រាប់ភាសាកូដគេហៅថា candle extreme ប៉ុន្តែគ្រាន់តែវានៅលើ mid គេហៅ CSAK នៅចន្លោះ mid top គេហៅ CSK នៅ top BB គេហៅ CSM ឥឡូវយើងគ្រាន់តែរាប់មួយម៉ាត់ទៅថា candle ហ្នឹងអាចបិទខ្ពស់ជាងខ្សែលេខ5អញ្ចឹង candle បន្ទាប់យើងគ្រាន់តែរងចាំសង្កេតទេមានទៀនបិទក្រហមអត់អញ្ចឹង candle បន្ទាប់នឹងមានទៀនបិទក្រហមមួយគេហៅបិទម្ដុំនេះបិទក្រហមអញ្ចឹងយើងអត់ sell ទៀនហ្នឹងទេបន្តមកទៀតនឹងមានទៀនមួយទៀតបុកឡើងទៅលើរៀងបញ្ញាប់តិចឯងកន្លាប់មកវិញបិទក្រហមនៅម្ដុំនេះក៏យើងអត់ sell ដែរហេតុអីបើយើងទៅមើល swing pattern កន្លែងហ្នឹងយើងនឹងឃើញប្រភេទផ្សាររៀបចំសាង high low pattern វាសាង high មួយhigh low ហើយវាសាង high នេះអញ្ចឹងបើយើងទៅចាប់អារម្មណ៍ sell នឹង retestment សារ pullback វាមិន CSL យើងវាកំពុងវាច្រាស់លំហូរផ្សារកំពុងអាប់យើងដេញ sell ហ្នឹងផ្សារកំពុងបុកចុះតើទៀនពីរហ្នឹងបុកឲ្យ sell ឬក៏បុកឲ្យបាយចម្លើយទៀនហ្នឹងបុកឲ្យបាយបើសិនជា MA high low អត់កាត់គ្នាគណនីទី1គណនីទី2ទៀនហ្នឹងបុកប៉ះតំបន់ហ្នឹងបិទអត់បែកទេវាបិទគឺមកអត់បែកខ្សែ MA លេខ10ទេទៀននឹងបុកឲ្យបាយមិនមែនបុកឲ្យ sell ទេចាំឲ្យបានអញ្ចឹងពពួកទៀននេះគឺទៀន pull back ឲ្យបាយតែបើសិនជាទៀននឹងចុះមកបិទធ្លាយខ្សែលេខ10ទៀននឹងចុះមកបិទគឹប MA 510ហើយកាត់គ្នាទៀននឹងមិនមែនពពួក pull back ឲ្យបាយទេទៀននឹងពពួកអញ្ចែបុកចុះអញ្ចែ CSL យើងអត់ចូលទេអញ្ចឹងបានយើងរៀនចាំសង្កេត Proba 2គឺទៀនក្រហមឲ្យខៀវវិញតើទៀនក្រហមឲ្យខៀវវិញយកកន្លែងណាយកកន្លែងហ្នឹងយកអាកន្លែង support យើងហ្នឹងយើងវាកើតណាកើតតែបើមានរូបភាពហ្នឹងបានយើងយកនេះទៀននឹងបិទខៀវ MA ហើយលោអត់កាត់គ្នា confirm បាយចុចបាយពងបើយើងអត់ចេះយករករូបមន្តបើយើងចេះរកយើងអាចបាយម្ដុំក្រោមនេះម្ដុំទៀននឹងកើតដំបង
គេចូលទៅ TF2 TF3 គេមានកន្លែងបាយតែបើយើងអត់សូវចេះបាយ TF1 បិទខៀវបាយហ្នឹងក៏បានដែរហើយបន្តមកទៀតយើងអង្គុយចាំមើលទីហ្នឹងឡើងចឹងរហូតឡើងចឹងរហូតឡើងតគ្នាចឹងរហូតតើមើលមិនទីឥឡូវឃើញរូបភាពហ្នឹងប៉ុន្តែតើចេះអំបែកតាមប្រែមិនចូលបានលុយមិនទីមិញតើអត់ទេ CSL អញ្ចឹងរូបភាពហ្នឹងតិចទៀតវានឹងសាំងរំហោចុះដូចគ្នាតើ resistance របស់អ្នកទាំងអស់គ្រា sell នៅឯណាសម្រាប់ខ្ញុំគាត់តែអង្គុយចាំមើលឲ្យមានទីផ្សារទៀនក្រហមមួយបុកបែក XMA low សិនព្រោះវាឡើងមួយថ្ងៃឯងវាត្រូវមាន XMA high low កាត់គ្នាកាលណា XMA high low កាត់គ្នាឈប់បែកឈប់ sell ដាច់ខាតតែម្ដងដោយសារអីទៀនអស់កម្លាំងហើយទៀននឹងឈប់ដើរហើយអញ្ចឹងយើងមើល time frame មួយណាយើងមើល time frame មួយហ្នឹងអញ្ចឹង time frame ទាំងអស់គឺរាប់ពី monthly មកឥឡូវ monthly ហួសឱកាសមើលហើយដោយសារវាកំពុងដើរយើងមើល weekly អញ្ចឹង weekly កំពុងតែពេញនិយមក្នុងការមើលវាប្រែកខ្សែមេ high low កាត់នេះបងអញ្ចឹងសប្តាហ៍ហ្នឹងចាំអ៊ុតបើ weekly បិទក្រហមសប្តាហ៍ក្រោយទៀត weekly បិទក្រហមសប្តាហ៍ក្រោយទៀតមានកម្លាំងបាយគឺបាយតែរូបភាពហ្នឹងត្រូវកើលើ mid បើអត់យើងអត់បាយមាសបុកចុះវិញសប្តាហ៍ទី3មាសដាំក្បាលធ្លាយទៅក្បាល 3007 ក៏ថាបានអញ្ចឹងរូបភាពមួយហ្នឹងក៏ជារៀងគ្នាដែរខ្ញុំចាំ sell វិញខ្ញុំអត់ sell នឹងទៀនក្រហមហ្នឹងទេខ្ញុំទុកឲ្យទៀនក្រហមហ្នឹងបិទចេញក្រៅខ្សែ low សិនមកឲ្យតែបុកចេញបែបហ្នឹងខ្ញុំមានឱកាសមួយទៀតគឺខ្ញុំរងចាំទៀនបិទខៀវវិញខៀវហ្នឹងគឺបិទម្ដងហ្នឹងចុះសំណួរសួរថាតើវាបិទខៀវពេលណាចុះមិនមើលម៉ោងបើអានេះ weekly មកសប្តាហ៍ទៀតបើអានេះ4ម៉ោង4ម៉ោងក្រោយបើអានេះ1ម៉ោង1ម៉ោងក្រោយបើអានេះ15នាទី15នាទីក្រោយបើអានេះ1នាទី1នាទីក្រោយយើង trade អាមួយណាយើង trade នឹង time frame ទី3អញ្ចឹងបើរូបភាពនេះចេញនៅក្នុង time frame ទី3ត្រូវតែ time frame ទី1ដូរទៀនបានចូលបានវារៀងស្មុកស្មាញបន្តិចប៉ុន្តែវាគឺជា proba មួយដែលច្បាស់លាស់អត់និយាយបន្លំទេមានលេសរហូតផ្សារ CSL មានលេសរហូតកុំលេសចំណេះយើងមិនដល់ផ្សារ C សិនចុះសញ្ញាលុយនៅផ្សារអញ្ចឹងកន្លែងនេះផ្សារនឹងមានទៀនខៀវមួយបុកមកក្រហមអញ្ចឹងហើយបានឡាប់ទៅខៀវបែបនេះហើយខ្ញុំចាំ sell នឹងទៀនមួយនេះបានលុយដោយសារអីអាកន្លែងហ្នឹងសម្រាប់ខ្ញុំហៅថា resistance សម្រាប់ sell ហើយនេះកន្លែងហ្នឹង confirm sell ទី1ទៀននេះអាចបិទចេញក្រៅ SMA 510 low អញ្ចឹងទៀននេះដែល pull back ទៅលើណា pull back ឲ្យ buy ឬក៏ pull back ឲ្យ sell អញ្ចឹងបើសិនជា pull back ឲ្យ buy គឺវាផ្ដាច់ sell pull back ឲ្យ sell គឺវាផ្ដាច់ buy អញ្ចឹងគេអានេះទៀនបើកបែកហ្នឹងគឺទំនោរ pull back វាបុកចុះមកក្រោមនេះអាឡែងជាគង់ចុងក្រោយនេះបុកហ្នឹងគឺអានេះហេតុអីបានយើងដឹងថាទៀនហ្នឹង pull back ឲ្យ sell ទី1អាកម្លាំង sell មួយហ្នឹងបុកបែកខ្សែ MA low បន្តមកទៀតទៀនហ្នឹងប្រងឡើងទៅវិញបិទអត់អាចខ្ពស់ជាងខ្សែពណ៌លឿងអត់ខ្ពស់ទេហើយខ្សែ MA high low អត់កាត់គ្នាចឹងទៀននឹង pull back ឲ្យ sell ប៉ុន្តែបើទៀននឹងបិទទៅខ្ពស់ជាងខ្សែលេខ10ទៀននឹង pull back ឲ្យ buy ប៉ុន្តែបើសិនទៀននឹងឡើងទៅបិទអត់ខ្ពស់ជាងខ្សែលេខ10ទេប៉ុន្តែខ្សែ MA low វាកាត់គ្នា pull back ឲ្យ buy កុំ sell អសោះប្រយ័ត្នប៉ះ sell ចឹងរូបមន្តហ្នឹងចំណាំទុកយើងអាចដឹងហើយថាតើទៀនទាំងអស់ហ្នឹង pull back ឲ្យ buy ឬក៏ pull back ឲ្យ sell ឥឡូវខ្ញុំនឹងគូស candlestick pattern សម្រាប់អ្នកដែលគាត់រៀនមិនថារូបមន្តអីគេហៅឈ្មោះអីទេអារូបមន្តទាំងអស់ហ្នឹងកើតក្រោយទីផ្សារទេពីព្រោះទីផ្សារហ្នឹងកើតមុនយូរហើយតាំងពីជំនាន់ dinosaur យើងមើលទាំង trading view ឃើញ dinosaur មែនអត់អញ្ចឹងខ្ញុំរាប់អំពីឈ្មោះរបស់ទៀនហើយយើងក៏អត់មានទៅដូរឈ្មោះគេដែរម៉ាឡេស៊ីដាក់មក re-entry បច្ចឹម CSAK candle Arakuku extreme ហ្នឹងគឺយកមកយើងប្រើទាំងអស់យើងអត់បំលែងរូបមន្តទេកាលណាបើយើងមើលអំពីទៀនមួយដើមខ្ញុំគួរឲ្យធំតិចទៀនក្រហមហើយផ្សារហ្នឹងគេអានេះវាចង់ឡើងមែនអត់ទៀនក្រហមបែបហ្នឹងប្រកាសជាមានទៀនបិទខៀវមួយយើងនិយាយថាប្រូបាទៀនបិទខៀវឯងបិទខៀវបែបនេះបិទខៀវបែបនេះម្ដុំនេះបិទ 50% ក៏បានហាមតែបិទទន្ទឹមគ្នាហាមតែប៉ះខ្សែ MA លេខ10បិទម្ដុំហ្នឹងយើងសន្មត់ថាទៀន reverse អញ្ចឹងផ្សារតែមាន candlestick momentum វានឹងមាន reverse ឡើងទៅលើវិញបន្តមកទៀតម៉ោងបន្ទាប់ហាម trade ចាំទៀនបន្ទាប់បិទហេតុអីអាម៉ោងបន្ទាប់ហ្នឹងគឺម៉ោង C អ្នកទាំងអស់គ្នាដោយសារអញ្ចឹងបើអ្នកទាំងអស់គ្នាស្គាល់ចរិតទីផ្សារហ្នឹងណា order buy បានរូបភាពហ្នឹងណាទៀនបន្ទាប់ហ្នឹងតែហ៊ានកើនមកពេលខ្លះវាបុកឡើងទៅសិនបានចុះពេលខ្លះវាចុះសិនមិនឡើងប៉ុន្តែអ្វីដែលយើងសម្គាល់ទៀនហ្នឹងគឺត្រូវតែបុកមក 50% នៃពោះទៀននេះហើយពណ៌ក្រហមឬក៏ទៀនហ្នឹងត្រឡប់មកថែមទៀតមកយកតម្លៃបើកបិទផ្សារពីរនេះហើយបានវាលាប់ឡើងទៅលើវិញ
អញ្ចឹងអាទៀនហ្នឹងគេហៅថាពពួកទៀន retest គឺវាមកយកតម្លៃចាស់អញ្ចឹងពេលដែលវាយកតម្លៃចាស់មកវាបិទតម្រងបែបនេះយើងអាចរកឱកាសបាយបានប៉ុន្តែរូបភាពបែបហ្នឹងរូបភាពបាយបែបហ្នឹងត្រូវតែកើតស្របពេលទៀនធំជាងវាមួយដូរបានយកបានបើអត់កុំចូលប្រយ័ត្នខ្មុកបានផ្សារបានន័យថាបើសិនជាទៀននឹងចេញចំណូលបែបហ្នឹងចង់ឲ្យយើងបាយដាច់ខាតអាទៀនធំជាងហ្នឹងមួយត្រូវតែបិទឲ្យហើយយល់ទេបិទក្រហមឲ្យហើយចឹងមកហើយអាទៀនថ្មីមួយទៀតកើតអីកើត Q បានប៉ុណ្ណេះអូខេបាយបានលុយបើអត់ទេប្រយ័ត្នសារ OCSL អញ្ចឹងរូបភាពហ្នឹងយើងចង់ដឹងថាតើទៀនហ្នឹងឡើងទៅលើបែបនេះវា pull back ឲ្យបាយឬក៏ sell ត្រូវទេនេះអីខ្ញុំបញ្យល់ឲ្យទៅមើលប្របខ្លួនឯងខ្ញុំលុបអារឿងមិនពាក់ព័ន្ធចឹងមិនលុបខ្ញុំយើងឃើញបែបនេះយើងចង់បាយយើងរាប់អញ្ចឹងរូបភាពហ្នឹងតើ pull back ឲ្យបាយឬក៏ pull back ឲ្យ sell ខ្ញុំមើលអត់ដឹងដូចគ្នារូបភាពហ្នឹងខ្ញុំមើលដឹងដូចគ្នាដោយសារខ្ញុំអត់មាន indicator ខ្ញុំអត់ទុកចិត្តទៀនហ្នឹងទេព្រោះ indicator ហ្នឹងគឺវាស់កម្លាំង volume volume បាននេះរាប់អាអ្នកបាយ sell លុយធំចូលគេមានទិន្នន័យគេខណាអញ្ចឹងទៀនបន្ទាប់ខ្ញុំសន្មត់ថាក្រហមចេះចុះតើខ្ញុំមានអំណះអីដើម្បីឲ្យទៀននឹងក្រហមទី1អ្នកទាំងអស់គ្នាតាមសាររៀលឡាឥឡូវហ្នឹងតើផ្សារហ្នឹងដើរអញ្ចឹងអត់ទី2អ្នកទាំងអស់គ្នារងចាំឱកាសហ្នឹងតើផ្សារដើរអញ្ចឹងអត់អោយតែ10 trade ត្រូវតែប្រាប់អ្នកទាំងអស់គ្នាប្រើ risk management ចូលចំណេញហើយបានលុយហើយកុំខ្វល់ច្រើនឲ្យតែចេះអានផ្សារអញ្ចឹងរូបភាពទៀនហ្នឹងខ្ញុំសន្មត់ថាទៀនបុកចុះតើហេតុផលអីទី1ផ្សារដែលបុកឡើងបាញ់មិញណាអាខ្សែនេះចាស់ខ្ញុំគួរធំនេះពេលផ្សារនឹងចុះខ្សែពណ៌អីនៅលើខ្សែពណ៌លឿងថតឃើញអញ្ចឹងបានន័យថាម៉េចបានន័យថាទីផ្សារហ្នឹងវាអាចយក body បិទខ្ពស់ជាងខ្សែពណ៌លឿងឯងវាមកប៉ះតំបន់ហ្នឹងហើយខ្សែអី hello ហ្នឹងអត់កាត់គ្នាហើយចាខ្សែពណ៌ស្វាយនេះខ្សែពណ៌ស្វាយនឹងក៏មានឃើញអត់អូខេអញ្ចឹងឲ្យតែតំបន់ដែលវាបុកចេញមកហ្នឹងបែកខ្លះមិនបែកខ្លះប្រហាក់ផែលអត់អីទេសំខាន់ពេលដែលវាបិទហើយវាឡើងទៅលើវិញខ្សែពីរហ្នឹងអត់កាត់គ្នាណាអាពណ៌លឿងពណ៌ក្រហមអត់កាត់គ្នាហើយពេលដែលវាបិទខៀវពងនៅដល់ចន្លោះហ្នឹងខ្សែអីឡូអីហើយនេះខ្សែនេះអត់កាត់គ្នាអាហ្នឹងគឺពូជទៀនក្រហម pull back sell ដល់ឲ្យតណាកន្លែងហ្នឹងគឺអញ្ចឹងតែបើហ៊ានតានេះបិទខ្ពស់ជាងនេះវាបិទខៀវញ៉ែបិទខ្ពស់ជាងខ្សែលេខ10អញ្ចឹងហើយអា MA ហើយលោកនេះកាត់គ្នាទៀតកាត់របៀបនេះជាមួយខ្ញុំគួរមើលនេះចំណុចកែឡើងហ្នឹងទៀនហ្នឹងមិនមែន pull back ឲ្យ sell ទេពីកណីហ្នឹងគឺ pull back ទៅលើហើយបាទន័យថាទៀនហ្នឹងបើសិនជាមើល swing វាក៏ចុះមកទៅលើទីទួចចុះមកទីទួចបាញ់ទៅអញ្ចឹងបើយើងហ៊ាន C បើយើងហ៊ាន sell ដាក់ SL ហ្នឹង C ហើយវាអត់ចុះទេអញ្ចឹងយើងគ្រាន់តែចាំថាបើទៀនហ្នឹងទៀន Q ហ្នឹង pull back ឲ្យ sell គឺប៉ះ MA 5 10 high low ត្រូវតែចុះអត់ឡើងទេអញ្ចឹងរូបភាពហ្នឹងយើងអាចចុះប្រហែលម៉ោងចេះតែនិយាយម៉ោងគាត់អញ្ចឹងយើងឡប់ទៅមើលនៅក្នុង trading view ដើម្បីឲ្យយល់អាកន្លែងហ្នឹងឃើញអ្នកមើល candle stick មិញឃើញរូបប្រមុនសាមញ្ញ open close buy sell យើងមើលមកមនុស្សយើងរៀនអាន candle stick មកមនុស្សណាហើយកន្លែងហ្នឹងកុំគិតថាខ្ញុំអត់បានចូលអ្នកផ្សេងបានចូលដោយសារអីរូបមន្តនេះខ្ញុំទុកឲ្យពេលខ្លះខ្ញុំរវល់អត់បានចូលគេចូលតែយើងសប្បាយចិត្តនៅពេលដែលគេយកអា style យើងទៅចូលផ្សារបានលុយនេះតំបន់នេះខ្សែកាត់គ្នាហើយ sell ក៏អត់ sell ដែរទៀនហ្នឹងមិនមែន pull back ឲ្យ sell ទេដល់ឲ្យតន់ដោយសារអមេឡូកាត់គ្នាហើយខ្សែហ្នឹងដើរតន់ផ្សារទេអង្គុយមើលទៅមិនបាច់បារម្ភថាផ្សារហ្នឹងដើរក្រោយទេបើផ្សារហ្នឹងដើរក្រោយខ្ញុំគ្មាន
account post profit ឲ្យអ្នកទាំងអស់គ្នាមើលរាល់ថ្ងៃដែរហើយ account ដែលខ្ញុំ post វាមានខាតមានចំណេញដូចគ្នាពេលខ្លះខ្ញុំចូលទៅ lot size ច្រើនវាផ្ទុះ lot ខ្លះពេលខ្លះបច្ចេកទេសជាមួយ broker ក៏មានដែរ margin drawdown អីចឹងទៅកាត់របស់យើងមុនអីចឹងទៅអញ្ចឹងរូបភាពហ្នឹងកាលណាយើងចង់បាយមែនអត់ហេតុអីបានយើងចង់ដឹងបាយនេះខ្សែលេខ5នៅលើលេខ10ខ្សែលេខ5នៅលើលេខ10ហើយមានអាទៀននេះអឺតក្បាលចេញក្រៅឃើញអត់ឃើញវាបិទខ្ពស់ហ៎អញ្ចឹងកាលណាទៀនបិទខ្ពស់ជាងខ្សែលេខ5ទៅលើអញ្ចឹងបានន័យថាផ្សារអាប់ហើយយើងចង់បាយមែនអត់រងចាំឲ្យផ្សារចុះមករីតេសតម្លៃខ្សែលេខ10លោនេះតើវាបុកបែកអត់បុកអត់បែកទៀនហ្នឹងគឺ pull back អាក្រហមនេះ pull back ឲ្យបាយមិនមែន pull back ឲ្យ sell ទេតែច្រឡំ sell នឹងទៀនហ្នឹងប៉ះ sell តែប៉ុណ្្នឹងឯងរូបភាពហ្នឹងចប់មក set up ហ្នឹងគឺអានបានប៉ុណ្្នឹងបន្តមកទៀតអាកន្លែងខ្ញុំគូសមុនហ្នឹងមុនខ្ញុំ live មិញហ្នឹងផ្សារបិទក្រហមខ្ញុំក៏រងចាំឲ្យទៀនបិទខៀវអានេះ pull back ឲ្យខ្ញុំ sell តែវាឡើងអត់ដល់អត់ទៅខ្ញុំបាន sell អត់បានលុយនេះចុះចូលទៅខ្ញុំចាំឱកាសថ្មីគេអត់អញ្ចឹងវាឲ្យឱកាសយើងម្ដងទៀតនៅកន្លែងនេះទៀនបិទក្រហមតើទៀនហ្នឹងបិទក្រហមហើយវាបុកខៀវឡើងទៅលើវិញនេះវាបុកឲ្យបាយឬក៏បុកឲ្យ sell សម្រាប់ចម្លើយពី BMA បុកឲ្យ sell ច្បាស់ហេតុអីបានយើងហ៊ាននិយាយច្បាស់ស្នាដៃតែអញ្ចឹងយើងមិនបាច់ខ្វល់ទេទិញដូចយើងត្រូវទុកចិត្តលើទិញដូចខ្លួនឯងច្បាស់អញ្ចឹងមិនមាន hold profit បើអត់ទេចំណេញកាត់បាត់ឡូវហើយអញ្ចឹងទៀនហ្នឹងក្រហមហើយខៀវវិញតើអាខៀវហ្នឹងឲ្យយើងបាយនៅ support ឆ្វេងដៃដែល break low នេះហ៎អត់ទេកុំគិត low ហ្នឹងនៅពេលយើងមើល low ហ្នឹងមួយមាន low មួយទៀតដល់ពេលយើងមើល low ហ្នឹងមួយទៀតមាន low មួយទៀតអូ low យកទៅណាអស់រោគហើយច្រើនណាស់មិនយកទេច្រើនពេកជំរើសច្រើនមិនល្អអញ្ចឹង CSM sell pull back ប៉ះតំបន់ឲ្យយើង sell ហេតុអីបានទៀនហ្នឹង pull back ឲ្យ sell ទី1 MA2 នេះអត់កាត់គ្នាទី2កម្លាំង sell នេះបុកចេញក្រៅខ្សែ low MA low ហើយអញ្ចឹងវា pull back ទៅវិញវាគ្រាន់តែជាការ pull back ផងវាឲ្យយើង sell ទេអញ្ចឹងដល់ពេលទៀនហ្នឹងយើងឃើញទំនោរហ្នឹងយើងអានថាផ្សារ pull back ឲ្យ sell អាហ្នឹង TF1 ណាអត់តន់ចូលដល់ TF2 TF3 សម្រាប់អ្នករៀនសិនមើល TF1 យល់សិនអញ្ចឹងផ្សារហ្នឹងវានឹងត្រប់បែបហ្នឹងរហូតក្រោយមកទៀតទៀនបិទខៀវតើបិទឲ្យ sell ឬក៏បិទឲ្យ buy ទៀនហ្នឹងគឺបិទអត់អាច sell បានទេពេលដែលបិទអាចនឹង Sam Elo នេះកាត់គ្នាពេលដែលបិទអាចនឹងបិទខ្ពស់ជាង sell លេខ10អញ្ចឹងទៀនហ្នឹងអត់អាច pull back ឲ្យ buy បានភ្លាមទេយើងត្រូវរងចាំកម្លាំងទៀនដែលបុកចេញក្រៅ Sam A លេខ5មិញនេះខ្ពស់ជាងនេះហើយវា pull back មកវិញតើទៀនក្រហមមួយនេះ pull back ឲ្យ sell ឬក៏ pull back ឲ្យ buy ចំឡើយ pull back ឲ្យ buy ហេតុអីឃើញផ្សារឡើងហើយហីគឺឡើងខៀវមិនហៅមិននិយាយអត់ចឹងទេណាទី1 Sam A លេខ10អត់កាត់គ្នាលេខ10 low អត់កាត់គ្នាគូទៀនក្រហមមិនអាចឈ្មុលចេញក្រោម Sam A low pull back ឲ្យ buy ចាំឡើងនឹងបានព្រោះកលៈចូលផ្សារបានហើយអញ្ចឹងរូបភាពហ្នឹងវានឹងកើនអញ្ចឹងរហូតនេះក្រេត pull back ឲ្យ buy អានេះ pull back ឲ្យ buy ឲ្យកន្លែងនេះឈប់បាយឈប់ sell រត់មកកុំនៅអញញ៉ៃមួយវាអាកន្លែងនេះ pull back ទីទៀតបើមានទៀនប៉ានេះអត់បាយឬអាកាសបាយបើអត់ទេកុំបាយនេះក្រេត pull back ឲ្យ buy អានេះ pull back ផ្ដាច់ buy យើងរៀនអានចឹងមកឥឡូវផ្សារហ្នឹងទៅឯណាទៀតផ្សារហ្នឹងតែប៉ះកន្លែងនេះបិទអត់ចេញក្រៅត្រប់មកចេះយើងចាំតែ sell មកប៉ុន្តែការ sell របស់យើងសូមមេត្តានៅក្រុម mid DB មិនចេះ sell ទេនេះទៀនហ្នឹងបិទអានេះយើងលេងតែមួយ time frame ណាយើងមើលតែទៀនដើរហើយអញ្ចឹងបើទៀននឹងបិទខៀវហ្នឹងទៀនបន្ទាប់ត្រូវតែកលាប់មករកតំបន់ low នេះហើយបានឡាប់ឡើងមកលើនេះបិទខៀវហ្នឹងមកអត់បែកអញ្ចឹងបើបិទឡើងចឹងអត់បែកគេហៅថា pull back ឲ្យ sell ទៀនបន្ទាប់បិទក្រហមគេ sell ហើយយល់ឡើងហ្នឹងឲ្យបានចុះគ្នាយើងមានសំណួរអីទេយើងមិនអ្នកសួរម៉ៅទេម៉ៅនៅខមនេះម៉ៅអានេះវាយើងប្រើ GoPro ខ្ជិលញ៉ៃច្រើនដាក់ GoPro មួយមកមានអ្នកអត់តន់អីអត់បាយក៏បាន comment ក៏បានដែរនៅក្នុង group យើងតែជាគ្នាទៅធ្វើមកមេយហ្នឹងមានអីបាក់
possible បងថប100នាក់ទីប្រសិទ្ធ10អេអានេះចុះលឿនរត់សែលមិនតាន់នៅកន្លែងខ្ញុំគួរឡើងអត់ដល់អត់បានសែលនិយាយពីមាននឹងខ្នាញ់អាពេលសែលអញ្ចឹងទីហោថាយើងសែលដល់ពេលយើងកាត់ profit ចុះថែមដល់ពេលថ្ងៃក្រោយយើងសែលដល់ពេលយើងកាត់ profit វាអត់អត់បានកាត់ profit វាអត់ចុះវាឡើង CSL អញ្ចឹងទម្លាប់1 C2 C3 រត់ឬក៏ MA Hilo របស់ time frame ដែលយើងធ្វើនៅកាត់នេះយើងរត់តែមិនអញ្ចឹងអត់បានលុយទេនៅតែឆ្លុះខ្លួនឯងជាមួយសារពេលខ្លះខឹងទៀតកុំឲ្យទេមកមិនបានកាត់ profit វាគ្មានទេទោះអានោះទេមកក៏យើងកាត់ដែរបើចរិតយើង trade អញ្ចឹងគ្មានគោលដៅហើយមួយទៀតសម្រាប់អ្នកគាត់ឆ្ងល់ថាអានេះចឹងមែនអញថាមែនវាឲ្យភ្ជាប់អូខេអានេះវាដាច់ stream អឡូកូនឆែក Telegram មកឃើញវាថតទេវាអាហ្នឹងវាផ្ដាច់យើងជាប់ stream វាត្រូវចូលវិញសម្រាប់អ្នកសួរតែគាត់គិតថាឥឡូវហ្នឹងនាទីទី45ហេតុអីបានហ៊ានសែលនឹងមកមនុស្សខ្ញុំផ្ដាំទៅវិញថាចំលឺលេខខ្លួនឯងនេះខ្ញុំផ្ដាំថាយើង trade តែ3 time frame ទេបើយើង trade 1នាទីពាក់ព័ន្ធត្រឹមតែ5នាទីនិង15នាទីតែប៉ុណ្ណោះតើនាទីទី45ជាទៀនថ្មីរបស់អីគេរបស់15នាទីចូលមកមនុស្សបានសែលយកលុយយល់ចាំឲ្យបានណាប៉ុន្តែបើសិនជាយើង trade time frame 15មីនុតហើយយើងមើលទៀន1ម៉ោងនាទីទី45អត់ចូលទេខុសយើងកុំបាច់បារម្ភឥឡូវដូចទីហោអ្នកដែលគាត់សែលមកមនុស្សណាត្រៀមខ្លួនចាញ់វីសាអីចានេះអ្នកដែលសែលក្នុងមនុស្សត្រៀមខ្លួនចាញ់វីសាដោយសារ candle stick ហ្នឹង re-entry sell ប៉ះ elo គេ TP ម្ដងហើយគេរងអង្កាញ់នឹងចូលទៀតសួរថាអ្នកទាំងអស់គ្នាសែលនឹងទៀន1ម៉ោងប្រែករូលអត់សម្រាប់ខ្ញុំគឺអត់ប្រែកទេដោយសារ1ម៉ោងវានៅ time frame ទី4វាអត់មានឥទ្ធិពលអីដល់1នាទីទេយល់ឡើងហ្នឹងឲ្យបានណាចុះ15មីនុតថ្មីឃើញថ្មីវាធ្លាក់ចុះអត់អញ្ចឹងយើងសែលនឹងកតុយទៀនបើ15មីនុតក្រហមជាមួយនឹង5នាទីក្រហមទៀតជាមួយមកមនុស្សមាន re-entry sell ទីទៀតមានកន្លែងបាយវិញទៀតដោយសារអី15មីនុតដូរទៀនហេតុអីយើងសែលនឹងមកមនុស្សខ្ញុំប្រាប់ថាម៉េច re-entry buy sell ទាំងអស់តើ time frame ធំជាងវា3ដូររត់តែមិនអញ្ចឹង7ដោយសារអីយើង trade នឹង time frame ទី3 time frame ទី1ដូរទៀនត្រូវតែរត់ព្រោះអីប្រូបាបយើងនឹងចាញ់ផ្សារទៀនមួយខៀវទៀនមួយក្រហមអញ្ចឹងទីហោនៅគូក្រហមទៀនមួយក្រហមបន្ទាប់មកទៀតនឹងមានទៀនមួយទៀតខៀវវិញមានអត់នឹងមានទៀនមួយទៀតខៀវវិញអញ្ចឹងយើងអត់ចង់ឲ្យអាទៀនខៀវដែលកើតថ្មីហ្នឹងមកស៊ីយើងទេដោយសារយើងកំពុង trade time frame ទី3ឥឡូវយើង trade time frame មកមនុស្សបើ15នាទីកើតថ្មី15នាទីនេះអ្នកបុកឡើងមកស៊ីយើងប៉ុន្តែក៏មានឱកាសមួយហេងដែរគឺ15នាទីហ្នឹងកើតមកឲ្យហមទៀតអាហ្នឹងយើងបានលុយច្រើនមានអត់ប៉ុន្តែទោះតែយើងមានអំណាងអីដែលធ្វើឲ្យទៀន15មីនុតហ្នឹងក្រហមទៀតអត់បើមាន wholesale បើអត់ទេ close sale អស់ហើយរកឱកាសបាយនឹងទៀន15មីនុតថ្មីទៅដោយសារអីយើងកំពុងតែ trade ក្នុង1មីនុតហ្នឹងយើងកំពុងតែដើរក្នុង structure របស់15មីនុតយើងប្រើតែ3ចំនួនអញ្ចឹងអត់វល់ទេបំបែក time frame តែហ៊ានបំបែកលើចប់ហើយឥឡូវខ្ញុំឧទាហរណ៍ time frame monthly បើតាមរូបមន្ត monthly ពណ៌ខៀវអញ្ចឹងមានអាណាហ៊ាន sell កើតបាយប៉ុន្តែបាយមិននៅឯលើណាទៀត SL monthly នៅណានេះ SL 4027
បាយក៏បាយទៅដាក់ SL 4027បើខែហ្នឹង monthly មិនអាចប្រែកតម្លៃហ្នឹងមានអត់ចុះវាឡើងរហូតប៉ុន្តែវាឡើងម៉ានយើងរាប់សម្រាប់ការវាស់ candle តើកម្លាំងវាទៅដល់ណាវាស់ត្រឹម MA លេខ5ទៅបានហើយអាហ្នឹងគឺវិជ្ជមានរបស់ទៀនហើយនេះ MA លេខ5របស់ monthly នៅ 4063 អញ្ចឹង MA លេខ5របស់ monthly នៅឯណា 4450 អញ្ចឹងបានន័យថាបើផ្សារនឹងឡើងពីតំបន់នេះមកតំបន់មួយនេះគឺ 100% យើងកំណត់យកគោលដៅប៉ុណ្ណឹងឯងគោលដៅរបស់ monthly មកទៀនចុះបើវាឡើងហួស 50% ហើយហ្នឹងយើងទៅចូលបាយមិនមានលុយចំណេញឯណាបើសិនជាយើងបាយនៅតម្លៃ 4240 យើងដាក់ SL នៅ 4260 ពេលវាឡើងដល់ 4500 ហ្នឹងគឺយើងចំណេញបានមួយហ្នឹងយើងប្រើលុយ$241.0.01 ឡតបើមាសឡើង240លេខទៀតយើងចំណេញ$240ចុះបើចុះវាមិនខាតយើង trade យើងអត់ចង់បាន 1C1 យើងចង់បាន 1C2 អីចឹងទៅអញ្ចឹងការវាស់ key level គឺសំខាន់អញ្ចឹងបានន័យថា monthly វាមកជិតដល់គោលដៅវាហើយនេះ 4447 អញ្ចឹងតម្លៃហ្នឹងគឺជាតម្លៃ TP បាយតែកុំសែលចង់សែលចាំខែថ្មីព្រោះឯទីហ្នឹងអត់ទាន់ដូរអាហ្នឹងតែប៉ុណ្្នឹងទេអញ្ចឹងយើងវាស់ key level ទាំងអស់មកគ្រប់ time frame គឺមានអាហ្នឹងទាំងអស់បើយើងចេះមើលអាហ្នឹងយើងដឹងអាហ្នឹងយើងរក profit ពីវាបានយើងដឹងគោលដៅរបស់វាឥឡូវទីហោថា15នាទីបាត់ទៀនហ្នឹងតើគោលដៅរបស់វា100គេនេះ100អាខ្សែអេឡូនេះ4335អញ្ចឹងតម្លៃហ្នឹងគឺជាតម្លៃដែលផ្សារត្រូវរត់មករកបើសិនជាផ្សារស្ថិតនៅលើតំបន់នេះtime frame ទី3មានឱកាសសែលវាចុះរត់មកហ្នឹងប៉ុន្តែដល់ឥឡូវហ្នឹងត្រូវហ៊ានរលែងបាយឡើងទៅលើវិញព្រោះផ្សារយើងមើលក្នុង15នាទីវាប៉ះតែ MA high low វាចុះក្នុង1ម៉ោងវាប៉ះតែ MA high low របស់វាចុះឃើញមកប៉ាក់វាអញ្ចឹងនេះអា4ម៉ោងវាប៉ះតែ MA high low វាចុះ daily វាចិត្តមកប៉ះ MA low ហើយអញ្ចឹងបើវាចង់មកប៉ះ MA low ឡើងនេះដើម្បីវាឡើងទៀតតោះអាទៀននេះបាត់ហមសិនมันវាចុះរួចព្រោះឯវាត្រូវប្រើ3ទៀនបើអត់ទេវានៅកញ្ញាញ់ហ្នឹងទៅមុំតែនេះឡើងដល់អញ្ចឹងទៅហើយឥឡូវអ្វីដែលយើង focus តម្លៃនៅពេលដែលវាចន្លោះចេះនេះ4219តម្លៃចាំបាយក្នុង daily ហើយ weekly ចាំនៅណានេះ weekly ចាំនៅ MA low របស់វានេះ4100ហើយ monthly ចាំនៅណា monthly ចាំនៅ 4400k វាដូរនេះយ៉ាងហីហើយយើងមើល1ម៉ោងអាណាកើតញឹកអានឹងមានរហូតមាន signal រហូតនេះអានេះកើតនៅនេះបាត់នៅនេះឃើញវារៀបចំម៉ោងឲ្យចំនឹងអត់15នាទីក៏អញ្ចឹងនេះ15នាទីសួរថាយើងមានឱកាស sell ក្នុង15នាទីអត់មានឱកាស sell ទេ15នាទីចាំបាយនេះ15នាទីបិទក្រហមនឹងអត់បែកតើទៀនក្រហមនឹង pull back ឲ្យបាយឬក៏ sell ចម្លើយទៀននឹង pull back ឲ្យបាយបើសិនទៀនក្រហមបិទអត់បែក MA low ទៀនក្រហមបាត់ពងឲ្យ high low អត់កាត់គ្នាទៀនក្រហមដល់15នាទីក្រោយបាញ់ទៅលើឆ្កយយល់ទេអាហ្នឹងគេហៅថាអ្នក trade អ្នករងចាំចុះឥឡូវបើយើងចង់ sell នឹងទៀនក្រហមយើងដឹងវាចុះយើង sell បានអត់ sell បានតែកុំប្រើ scenario sell ដើម្បីចាំបាយគឺយើងទៅមើល time frame ទី3វាមាន swing ចុះអត់បើមាន sell មក sell នឹង swing នេះឆាប់បានរត់បើអត់ទេកុំវា CSL អ្នកដែលគាត់ sell នឹងក្បាលទៀនមិញ profit 1C1 1C2 ប្រូចបើអត់ទេវាកាត់គ្នាចេះរត់ហើយមកមនុស្សកាត់គ្នាអញ្ចេះអត់នៅទេសារហ្នឹងអត់ឡើងអត់ចុះទេបើវាចង់ឡើងវាអត់កាត់គ្នានេះគេអ្នកដែលជន់ full margin បាយមិញនេះគេវាអត់កាត់គ្នាទេអញ្ចឹងដល់វាកាត់គ្នាញ៉ៃវាអត់ចុះឡើងទេអញ្ចឹងយើងរងចាំឲ្យវាផុតតំបន់ហ្នឹងអញ្ចឹងយើងមើលមកផុតតំបន់ហ្នឹងមកប៉ុន្មានឥឡូវម៉ោង 10:00 ណាអញ្ចឹងវាដូរទៀន1ម៉ោងថ្មីអ្វីថ្មីទាំងអស់អញ្ចឹងយើងរាប់សារដើមសារហ្នឹងបើសិនជាបាយ MA 510 high full បាយ MA 510 low បិទ Q បាយហើយកណីបាយបែបនេះ5នាទីត្រូវតែបិទទៀន Q ទាំងអស់អត់ទាន់មានទៀនក្រហមហើយ1ម៉ោងត្រូវតែមានទៀន Q ទាំងអស់ប៉ុន្តែបើយើងចង់ sell ក៏ដូចតែគ្នាឲ្យផ្សារហ្នឹងបុកបែកខ្សែ MA low pull back re-entry sell ឡើងនេះអញ្ចឹងកន្លែងហ្នឹងទៀន5минутហាមមានទៀនណាមួយបិទ Q ហាមទៀន15 minute ណាមួយបិទ Q sell ឡើង1 minute សុវត្ថិភាពអាហ្នឹងមានប៉ុណ្ណឹងមានអ្នកអីឆ្ងល់សួរបានចង់និយាយថាកន្លែង1 minute នេះដៃកន្លែង1 minute នេះវា pull back ឲ្យ buy ឬក៏ pull back ឲ្យ sell យើងក៏អាចចំណាំថារូបភាពនឹងត្រូវតែកើតរវាងដើមទៀន15នាទីថ្មីព្រោះយើងចូលនឹង re-entry បែបហ្នឹងបើ1 minute បើទៀន15នាទីចាស់អត់ចូលទេយល់ឲ្យបានណាយើងរូបភាពហ្នឹងបើកើតនៅក្នុង5 minute ចាំ1ម៉ោងថ្មីកើតចាំចូលបើរូបភាពហ្នឹងកើតនៅក្នុង time frame
15 minutt តតែទាននឹង4ម៉ោងថ្មីបើរូបភាពហ្នឹងកើតនៅ time frame 1ម៉ោងតតែ daily ថ្មីហេតុអីបានយើងធ្វើដូចនេះ pull back ឲ្យបាយ pull back ឲ្យ sell វាមិនចេះតែបាញ់ទេឃើញរូបភាពនេះបាញ់ស្អាតទេបើឡូវមិនជឿខ្ញុំថាឡូវអ្នកដែលគាត់បានបាយត្រប់ឲ្យគ្នាយើងមើលផងរបៀប scalper ខ្ញុំដឹងមានអ្នកចូលហើយអញ្ចឹងរូបភាពហ្នឹងការដែលគេ order បាយគេស្គាល់ទៀនគេទុកចិត្តទៀនគេបាយអីចំណេញមុំគេកាត់ដោយសារវានៅក្នុង time frame 1 minute អញ្ចឹងរូបភាពហ្នឹងក៏ដូចគ្នាបើសិនជារូបភាពហ្នឹងបុកបែកចេញក្រោម A510 ហើយ pull back មកតើទៀននឹង pull back ឲ្យបាយឬក៏ sell គេអានេះគេហៅថា pull back ឲ្យបាយត្រឹមប៉ុណ្ណឹងគេអាចរក profit បានទេយើងមិនបាច់តន់វិភាគឆ្ងាយទេព្រោះយើង scalper មានអត់អញ្ចឹងអាចจะគង់ទៀននេះវាត្រូវតែជាប្រភេទទៀន15 មីនុតថ្មីទើបអាច order រូបមន្តនឹងបានហេតុអីបើទៀននឹងគឺជាទៀន pull back ឲ្យបាយ5 មីនុតទៅតែ Q shot ដាក់ឲ្យតន់1 2 3 Q shot 15 មីនុតគឺទៀនថ្មីនេះគឺអាទៀនថ្មីឯងចុះបើយើងឃើញរូបភាពហ្នឹងហើយយើងបែរទៅជាបាយនៅអាកតុយទៀនដោះ15 មីនុតនេះ CSL អត់ឡើងទេសារអត់ឡើងទេត្រូវចាំកន្លែងហ្នឹងហើយជាទូទៅទៀន15 មីនុតវាមាន3គណៈពេលមាន5នាទី3ដងអញ្ចឹងបើសិនជាយើងបានចូលនៅនាទីទី1ទៅនាទីទី5ដល់នាទីទី10ឬក៏នាទីទី11យើងអាចពិចារណាក្នុងការរត់បានព្រោះអីយើងចង់បាន profit ពេញមានអត់ធម្មតា15 មីនុតពេលវាដើរវាឡើងចេះវាឡើងទៅអញ្ចឹងអញ្ចឹងដល់ពេលដែលវាចុងម៉ោងនាទីទី10ទៅដល់នាទីទី15វានឹងបង្កើតសារដូរពេលខ្លះវាបង្កើតជ្រុលមកដូរជីដោយសារទៀនហ្នឹងវាទូចវាក្នុងការលាស់មកពើងវាលើក្រោមវាឆាប់ដល់យល់ហើយណាឲ្យបានអញ្ចឹងបានភាគច្រើនអ្នកដែលគាត់ចាំ trade គេមើលដេញពី1ម៉ោងមកឲ្យតែ1ម៉ោងដូរទៀន1ម៉ោងដូរទៀនបែបនេះ1ម៉ោងដូរទៀនបែបនេះហើយមានតំបន់រកអាការបាយ sell បានគេរកហើយឥឡូវអាកន្លែងនេះបាយក៏អត់កើត sell ក៏អត់កើតក្នុង1ម៉ោងឥឡូវហ្នឹងដោយសារអីនេះ bowling ក៏បែបនេះទៅតឹង bowling ក៏បែបនេះទៅតឹងហើយអា low BB ក៏ទៅតឹងអញ្ចឹងតំបន់ហ្នឹងគេអត់ធ្វើការ order buy sell ទេទៀន1ម៉ោងនេះគឺខាតពេលវេលាអញ្ចឹងគេចាំតែ1ម៉ោងដូរទៀនគេទៅមើល15 មីនុតដូរទៀនមួយទៀតតើមានឱកាស buy sell អត់15 មីនុតគឺមានឱកាសចាំបាយនៅលេខនេះដែរទេបាច់ខ្វល់ទេហើយអ្នកក្នុង1មីនុតចេញចូលតាមនឹងទៅវាដើរលឿននេះអានេះទៀនក្រហមអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាចាំមើលឥឡូវហ្នឹងបើ15នាទីបិទក្រហមអត់បែកខ្សែ ELO បកគោទី2បិទ Q បាយបាន profit តែប៉ុណ្ណឹងទេហើយរូបភាពហ្នឹងត្រូវតែកើតនៅពេលដែល4ម៉ោងថ្មីដូរទៀនឥឡូវ4ម៉ោងថ្មីដូរពីម៉ោង9ដល់ម៉ោង10អីអញ្ចឹងរូបភាពហ្នឹងបើកើតនៅម៉ោង11ម៉ោង12អត់យកទេចាំម៉ោង1ចាំយកដោយសារអីវាខុសគោលការណ៍ផងយើងយល់ហើយហ្នឹងឲ្យបានចុះបើសិនជា5មីនុតវិញ5មីនុតឥឡូវហ្នឹងអត់មានឡែងចូលទេនេះវាអត់ទាន់មានឡែងចេញទេវាជាប់ណា MA high low កាត់គ្នាអស់យើងអត់មានឡែង buy sell ទេយើងរងចាំសិនទៅអញ្ចឹងអ្វីដែលយើងគួរធ្វើឥឡូវហ្នឹងធ្វើបានគឺយើងចាំ trade ទៀន15មីនុតមួយនេះដែលវាកំពុងបុកចុះឡើងអញ្ចឹងយើងមើល1មីនុតមក1មីនុតមានរូបភាពបែបនេះគឺយើងរត់អីណាយើងអាចប៉ះ break even ប៉ះ SL ឬក៏ពេលដែលផ្សារឡើងចំណេញយើងដាក់ SL ត្រឹម body នេះក៏បានឬក៏ break even ក៏បានឯពីព្រោះអីទៀនធម្មតាចាំពាក្យខ្ញុំឲ្យបានណាទោះបីមាសឡើងដល់ volume ផ្សារទំហំប៉ុណ្ណាក៏ដោយត្រូវចងចាំថាមាសបើក៏វត្តផុត3លេខគឺទៅហើយបើវានិយាយផុត3លេខគឺវាអត់ទៅហើយអញ្ចឹងយើងមើលឲ្យហើយតម្លៃដែលវាក៏វត្តយើងត្រូវរៀនរាប់នេះវាឡើងពី43 46វាឡើងទៅដល់ប្រហែល526លេខអញ្ចឹងបើសិនជាមាសនិយាយមកវិញលើស3លេខកន្លះវាលេខឡើងហើយការ scalping ត្រូវតែបរាជ័យកុំហូលអញ្ចឹងរូបភាពនេះក៏ដូចគ្នាវាធ្លាក់មកមិញយើងដក3លេខមកត្រឹម49នេះត្រឹមនេះអញ្ចឹងបានន័យថាមាសបើចង់ improve ខ្លាំងវាត្រូវតែរក្សាតម្លៃលើ3លេខជានិច្ចហេតុអី 30% នៃ order សរុបរបស់ bank អញ្ចឹងបានន័យថាបើសិនជាមាសហ៊ានតែចោលសារដូរលើស3លេខវានឹងចេញទំនោរ ranking បែបនេះតែបើ up trend ស្អាតអ្នក full margin ចូលចិត្តគឺមាសអត់ដែលចោល3លេខទេគឺទំនោរបែបនេះគឺទំនោរ up bullish ខ្លាំងចឹងមកអញ្ចឹងអាហ្នឹងគឺមុំ45យល់ទេមុំ45ឬក៏មុំ60បានន័យថាវាស្ថិតនៅក្នុងវិជ្ជមានមួយនេះយើង trade អស់ថ្ងៃនៅក្នុង X ហើយនិង Y អញ្ចឹងបើសិនជារលក wave នឹងត្រូវបានបាញ់របៀបអញ្ចេះវាអត់ដើរទេតែបើបាញ់មុំអញ្ចេះវាទៅបានចិត្តទេតែបើវាបាញ់មុំម្ដុំ45បែបនេះឬក៏វាបាញ់មុំ60មុំកៅឲ្យរអេមនេះអូខេអញ្ចឹងយើងអាចរៀនវាស់មុំនឹងក៏បានដែរ
យល់ឡើងឲ្យបានណាអញ្ចឹងអារូបភាពហ្នឹងក៏ដូចតែគ្នាដែរឥឡូវឲ្យវាសាយវិញឲ្យវាសាយវិញសិនអត់តាន់ធ្វើអីទាំងអស់តែកុំភ្លេចណា re-entry ហ្នឹងអាចហោះគ្រប់ពេលវេលាជាមួយអា15មិនិតទេស្ងាត់ដល់ពេលបិទម៉ៃដឹងអូគេមើលភ្លើងនេះណៃចាត់ថោលលឺសំឡេងភ្លេចបើកម៉ៃសាបជួយស្នឹង3000ទៀតសិនអ្នកចេះសិនជើងចាស់អត់ណាឆ្ងល់លីងខ្ញុំចោលខ្លាំងមករយៈហ្នឹងខ្ញុំអាឡ័យ trip ជាជីមតូដល់លេងសូមបាននៅបានចេញវីដេអូអាឡ័យឲ្យមានអូសាយវិញកុំបារម្ភពុំមានកន្លែងភូមិខ្ញុំទៅរាប់ឲ្យមើលឲ្យសំខាន់រៀនអាមេរៀនដែលខ្ញុំតម្លែឲ្យឬក៏អារូបភាពដែលខ្ញុំបាយសារខ្ញុំផុស TikTok លេងយូរអាហ្នឹងមកមើលសួរខ្លួនឯងថាមានកន្លែងចូលដូចរូបហ្នឹងអត់ដូចអារូបភាព49ស្លឹកដែលខ្ញុំបាញ់ឲ្យហ្នឹងរូបភាពហ្នឹងការដែលអ្នកយកទៅសង្កេតនិយាយទៅបាញ់មកហូតគាត់បាញ់យកមកឲ្យមើលគាត់ថាដូចហើយអ្វីដែលគាត់បាញ់មកឲ្យមើលមិនមែនគាត់អត់ចូលទេគាត់បាញ់មកហ្នឹងគាត់ចូលទៀតជប់ខ្ញុំគួរឲ្យមើលទៅពីណែមើលគេច្រើនរបស់គាត់ដែរបាញ់មកឡើងមើលគោកនេះរូបភាពនេះឃើញវាប៉ះថប BB គេតំបន់សែលគេសែលហើយពេលដែលគាត់បោះមកវាគួបចំអីខ្ញុំចូលដែរហើយគាត់សប្បាយចិត្តគាត់សុំសេរូបហ្នឹងដើម្បីផុសទុកវាអត់ពិបាកទេឲ្យតែយើងរៀនចំណាំតាមមួយ style មានរូបភាពហ្នឹងចូលមកដល់មានឥឡូវយើងឧទាហរណ៍អញ្ចេះនៅពេលដែលយើង trade យើងប្រើ trade G ច្រើនតើយើងមានកំហុសអីកើតឡើងបើយើងលេងខ្លាឃ្លោកមាន6ហុនបើយើងចាក់តែឃ្លោកវាគង់តែត្រូវបានមួយក្នុងចំណោមការក្លុក10ដងអីយ៉ាងប្រូបាបតែបើយើងម្ដងចាក់ឃ្លោកម្ដងចាក់ក្ដាមយើងចាក់ក្ដាមចេញឃ្លោកចាក់ឃ្លោកចេញក្ដាមអាហ្នឹងវាអញ្ចឹងឯងនៅពេលដែលយើងប្រើប្រូម៉ាប់យុទ្ធសាស្ត្រច្រើនពេកការខាត់បងកាន់តែមកទេទុកចិត្តប្រើ snapper entry តែមួយបានណាលវៀង re-entry buy sell ទៀនថ្មីដូរក៏បាន break high sell break low buy ក៏បានប្រើ support resistance SBR ក៏បានស្អីក៏បានដែរឲ្យតែប្រើតែមួយកុំញ៉ៃច្រើនហើយមួយហ្នឹងឲ្យវា strong តិចមកដើរអញ្ចឹងចិត្តមានព្រឹត្តិការណ៍ធំហើយចាំមើល Impenew មានអីកើតឡើងជាទូទៅផ្សារនៅពេលដែលវាបង្កើត extreme ហើយវាត្រូវតែមានព្រឹត្តិការណ៍បើសិនជាវាបាញ់ resistance អត់បែកនេះខ្ញុំឃើញតាំងពីថ្ងៃអា re-entry 4ម៉ោងបែបនេះអា re-entry 4ម៉ោងបែបហ្នឹងណាជាទូទៅបើយើងវាស់គឺយើងយកអា swing នេះមកវាស់នេះអាកន្លែងនេះកន្លែងហ្នឹងវាស់កន្លែងហ្នឹងឃើញប៉ុន្មានយកមកដាក់លេខនេះមកវាអាចឡើងមកដល់នេះ 4440 អ្វីដែលយើងរងចាំណាតែគ្រាន់តែបើមាន Impenew វាឡើងតាមអាទីហ្នឹងដល់ហើយតែបើអត់មានវាធ្វើរេក្រាក់មុំទៅដល់ហ្នឹងអញ្ចឹងតែការដែលខ្ញុំរងចាំភាគច្រើនខ្ញុំចាំតែ TF2 របស់ខ្ញុំឯងបើមានរូបភាព49ខ្ញុំចូលបើអត់ខ្ញុំអត់ចូលហើយរូបភាពហ្នឹងគឺវាសក្រិតសម្រាប់យើងទាំងអស់គ្នារៀនមើលទៅណាឥឡូវទីទៀតរូបភាពហ្នឹងកើតហើយអ្វីដែលខ្ញុំ recommend យើងរៀនមើលអា time frame ទូសិនមកណាឲ្យតែផ្សារធាក់ប៉ះ re-entry ទីទៀតផ្សារហ្នឹងប្រែកទីហោទៀនបាត់ខៀវលើនេះចាំមើលសាររីរ៉ាយបន្តិចណាហើយចំណាំអាហ្នឹងទុកជាដោខ្លួនឯងទៅសម្រាប់បាយវាទីទៀតបើផ្សារហ្នឹងបាត់បែកតែ5 10ហើយម្ដងទៀតវាផុតសាយវិញហើយផ្សារហ្នឹងនឹង pull back ឲ្យបាយបើផ្សារហ្នឹង pull back ឲ្យបាយយើងរកឱកាសបាយហ្នឹងមកមនុស្សតើមួយមនុស្សបាយនៅកន្លែងណាយើងចាំឲ្យផ្សារហ្នឹងឡើងមក swing សិនហ្នឹងឡើង pull back កើងចឹងមកវានឹង pull back មកវិញអញ្ចឹងពេល pull back មកដល់កន្លែងហ្នឹងអញ្ចឹង MA5 វានឹងឡើងមកដល់កន្លែងហ្នឹងដូចគ្នាហើយបន្តមកទៀត top BB នេះវានឹងឡើងមកជួបនេះកន្លែងហ្នឹងដូចគ្នាណាអញ្ចឹងនៅពេលដែលក្រុម
ពីមានទៀនជ្រុំឲ្យបិទខៀវហ្នឹងជន់បាយទៅវាទៅលើអីកន្លែងតំបន់ហ្នឹងហើយរូបភាពហ្នឹងត្រូវតែកើតស្របទៀន5минុតថ្មីដូរចាំចូលបើអត់យើងកុំចូលវាជាអន្ទាក់ទេឲ្យតែយើងចាំរូបភាពហ្នឹងបានងាយស្រួលក្នុងការ trading ហើយដោយសារអាហ្នឹងវាអាដែលសុនឈប់ខ្ញុំមើលថ្ងៃហ្នឹងវាមានប្រហែល trade ខ្ញុំមើលពីកន្លែងនេះមកថ្ងៃនេះថ្ងៃ10នេះច្រើនហើយតានេះថ្ងៃ9ខ្ញុំអូសអានេះមើលសិនថ្ងៃ9ថ្ងៃ10អូខេនេះធ្វើប្រអប់នេះអានេះថ្ងៃចាស់យើងមើលថ្ងៃថ្មីតើវាឡើងបានប្រហែល trade យើងសិក្សាប្រូបាននឹងមើលបងប្អូនគ្នាអាកន្លែងនេះមួយចុះខ្ញុំគូខៀវគូបាយក៏ហមគូសែលអាកន្លែងនេះមួយទៀតហើយយ៉ាគ្នាណារូបភាពហ្នឹងឡើងលើមិតចាំបាយអត់តាន់ឡើងកំបាយប្រយ័ត្នអំបិលហើយអានេះមាន2កន្លែងខ្ញុំគូជាប់នេះយ៉ាងចោះអានេះមួយទៀតអានោះមិតអត់យកទៅថបអីលោហើយមិនងាយបានចូលទេណាគឺវាដូររហូតវាដូរកន្លែងនៅរហូតវាមិនចេះតែមកទេអានេះឡាដល់មិនបាច់យកនេះអានេះថ្ងៃមិញខ្ញុំឡាយខ្ញុំប្រាប់ហើយអាមួយនេះទៀតហើយកន្លែងខ្ញុំប្រាប់ថ្ងៃមិញកន្លែងមួយនេះតែអាហ្នឹងវាឡើងផុតមកយកនេះវិញដោយសារវាអត់ថៅរឿងប៉ុនយើងអានេះផ្សាយវាទាំងអស់អានេះឡើងខុសប្រកបអត់យកអាណាស្អាតអានេះស្អាតអានេះក៏យកដែរអ្នកដែលបាយនៅក្បាលទៀននេះបោះ profit ឲ្យគេមើលផងហេតុអីបាទអ្នកទាំងអស់គ្នាបាយលេងហ្នឹងព្រោះខ្ញុំឃើញលេងហ្នឹងគឺប្រកាសជាបាយព្រោះមេរៀនខ្ញុំឲ្យបាយលេងហ្នឹងអញ្ចឹងយើងមើល5 minute យ៉ាគ្នាណាអាកន្លែងខ្ញុំគូមិញចំទៀន5 minute ដូរបានយកជាការបើអត់ចំយើងអត់យកទេអញ្ចឹងយើងមើលមកអាកន្លែងខ្ញុំគូមិញតើចំអត់អូខេអានេះយកបានមួយណា MA ហើយលោអត់កាត់គ្នាទៀនដូរអញ្ចឹងអូខេ full margin បាយបានអានេះអត់យកទេក៏វត្តចោលទោះរូបភាពនឹងស្អាតយ៉ាងណាក៏អត់យកដែរអត់យកទេអាឡៃនេះយកដោយសារ MA ហើយលោអត់កាត់គ្នាអូខេណាហូលបាយទៅអានេះបើវាកាត់គ្នាយើងអាចរត់ក៏បានអត់អីទេហើយអានេះអត់យកទេវាឡើងក៏ឡើងទៅយើងអត់យកដោយសារវាខុស rule យើងចង់បាយតើវាអត់បាយ MA លោ MA ហើយលោអត់កាត់គ្នាបើកាត់នេះយើងអត់យកទេអាកន្លែងនេះយើងអាចយកបានណាវាអត់កាត់គ្នាទេនៅក្រោមមីតក្បែរអញ្ចឹងយកបានអីវាដូរត្រេនដំបងវាអញ្ចឹងអានេះអត់យកទេបាត់ឱកាសចុះយើងកុំខ្វល់អានេះក៏បាត់ឱកាសដែរវាចុះយើងអត់យកទេអាកន្លែងនេះអ្នកដែលគាត់ស្មាត់ទៀនបានយកចុះដូរជីប្រភេទនេះទៀនទី1ទី2ឬទី3អញ្ចឹងយើងរងចាំទៀនទី2បានសិលម្ដុំនេះអាកន្លែងនេះយកបានអីឲ្យលោអត់កាត់គ្នាណាហើយអាកន្លែងនេះអត់យកទេបើវាឡើងក៏វាឡើងចុះចប់សេចក្តីមានអីឆ្ងល់ទេដល់ពេល5នាទីទៀតខ្ញុំជន់សារមក5ទៀតវាមិនដែលវាមិនឡើងព្រោះមិនឡើងស៊ីយើងអូព្រោះមានអីបាញ់ហ្នឹងAlo ខាងណាខលមកអើយដល់ហើយតោះហើយជួបគ្នាទៀតអត់មានអ្នកឆ្ងល់អីផងបាយបាយ